ចាវិសបរតំហេងចចតានិមហកតេឯកាវិសតេវហរេវិសានុតរមតំហេងអកមកផលចេតេបញ្ចសបតចចេតេងសង្ឃហោទ្វេសតតេវិធិវតាវត្ថុធម្មេសលក្ខណាទេសន្តិនិយថាយុគံសមុចយံអកុសលសង្ឃហោមិសកសង្ឃហោពោធិបកយសង្ឃហោចេតេងសមុចយសង្ឃហោចតុពិធិវេទតបោកថាងអកុសលសង្ឃហេតវចតរោអសវံសវោអវិជ្ជសវោចតរោអឃាកម្មុខោភវខោតតុខោអវិជ្ជខោចតរោយុគិយកម្មិចភវយុគោតតិយុគោអវិជ្ជយុគោចតរោកន្ថាអភិជ្ជកាយកន្ថោភិបតោកាយកន្ថោកាយកន្ថោឥតសច្ចាភិនិវេសកាយកន្ថោចតរោឧបតិនិយកម្មឧបតិនិងតថោឧបតិនិងអតវតឧបតិនិងឆនិវរណានិងកម្មចន្តនិវរណានិងភិបតនិវរណានិងថេនមត្ថនិវរណានិងនិវរណានិងវេជកចនិវរណានិងអវេជនិវរណានិងសតអនុសយាកម្មរិគេនុសយោភវរិគេនុសយោមេនិនុសយោតថានុសយោវេជកចនុសយោអវេជនុសយោតសសញ្ញោចនិនិងកម្មរិគេសញ្ញោចនិងចណាងអរូបរិកសញ្ញោចណាងបដិកសញ្ញោចណាងមេនសញ្ញោចណាងតថេសញ្ញោចណាងយោចណាងវេជកចសញ្ញោចណាងឧទ្ធចសញ្ញោចណាងអវេជសញ្ញោចណាងសតន្តេអបារនិពេតសសញ្ញោចនិនិងចណាងភវរិកសញ្ញោចណាងបដិកសញ្ញោចណាងមេនសញ្ញោចណាងតថេសញ្ញោចណាងសញ្ញោចណាងវេជកចសញ្ញោចណាងមជ្ឈរយសញ្ញោចណាងវេជអបិធម្មេតសសកិលេសាលោភោទុសោមោហោមេនោតថេងវេជកចាថៃណាងឧទ្ធចាំងអនតបាញ់អសវតិសោបនិថកម្មបពវេនិមេនសបតោកតនហអេតាសិលបតបរមសោអតវតោបតោចាញ់តថាបវតន្តតេកតមេវបវចតេងអសវខោចយិគិចាញ់តយកន្ថចវធោតោឧបតិនេតវេវតាចលវេសយនុនវសញ្ញោចនិមតាកិលេសតសតេវតយံនវធិបបសង្កហោមិសកសង្កហេចហេតោលោភោទុសោមោហោអលោភោអទុសោអមោហោសតជេនង្កិនិងវិតកោបៃតេងឯកកតាសមនសាំងតមនសាំងឧបេខាទ្វេតសមេកង្កិនិងសម្មាវិចារសម្មាកម្មន្តោសម្មាអាជីវោសម្មាវាយាមោសម្មាសតិងសម្មាសមាធិងមេឆតតិងមេឆវាយាមោមេឆសមាធិងពវិសតន្ត្រយានិងចខន្ត្រយ៉ាងសតន្ត្រយ៉ាងឆេនន្ត្រយ៉ាង
កាយន្ត្រយ៉ាងអធន្ត្រយ៉ាងបរិសន្ត្រយ៉ាងជីវិតន្ត្រយ៉ាងមនន្ត្រយ៉ាងសខន្ត្រយ៉ាងទុក្ខន្ត្រយ៉ាងសមនសន្ត្រយ៉ាងឧបេក្ខន្ត្រយ៉ាងសទ្ធន្ត្រយ៉ាងវិរិយន្ត្រយ៉ាងសតន្ត្រយ៉ាងសមាធន្ត្រយ៉ាងបញ្ញន្ត្រយ៉ាងអញ្ញន្ត្រយ៉ាងអញ្ញវនវបលិនិងសតិបលិងវិរិយបលិងសតិបលិងសមាធិបលិងបញ្ញាបលិងហេរិបលិងអហេរិកបលិងអនតបបលិងចតរអធិបតីឆន្ទាធិបតេងវិរិយធិបតេងវិមានសតិបតេងចតរអហារាកបលៃការអហារោភាសទុតិយោមនុសញ្ចេតនាតតិយោអន្តរយេសោបនេតសោតបតេមេកញ្ញិណង អនញ្ញសម័យ យាង អរហតបលញ្ញិណង អញ្ញតវន្ត្រយាង មជ្ឈេឆញ្ញណានិង បវចន្តេង ជីវតន្ត្រយញ្ចរូបារូបវាសនាទវេទាំងហន្តេង ទ្វេបញ្ចវិញ្ញេនេសោជាណង គិណិង បលិនិង អហេតុកេសោមេកញ្ញិណិន លភន្តេង តថាវេជ្ជកេឆាចតេ ឯកកតមេកន្ត្រយបលភេវនកជ្ជតេង សម្ភវយថាសម្ភវេងអធិបតេ ឯកវលភតេតេង ឆហេតុបញ្ចេង មេកញ្ញិណវវតោតោ សលសន្ត្រយធម្មេចាង បលធម្មេនវេរិតាវតាតតហារតេសតធិយកុសលតិសមកណោវតមិសកសង្គហោមិសកសង្គហេចហេតោលោភោទុសោមោហោអលោភោអទុសោសតជិនង្គិនិងវិតកោវិចារោបៃតេងឯកកតាសមនសាំងតមនសាំងឧបេខាទ្វេតសមេកង្គិនិងសមាសង្កោបោសមាវិចាសមាកមន្តោសមាអជីវោសមាវិយិមោសមាសតេងសមាសមាធិងមជ្ឈសង្កោបោមជ្ឈវិយិមោសមាសមាធិងទ្វេតសមេកង្គិនិងសមាតតេងសមាសង្កោបោសមាវិចាសមាកមន្តោសមាវិយិមោសមាសតេងសមាសមាធិងមជ្ឈតតេងមជ្ឈសង្កោបោមជ្ឈវិយិមោមជ្ឈសមាធិងទ្វេតសមេកង្គិនិងសមាសង្កោបោសមាវិចាសមាកមន្តោសមាអជីវោសមាវិយិមោសមាសតេងសមាសមាធិងមជ្ឈវិយិមោមជ្ឈសមាធិងទ្វេតសមេកង្គិនិងសមាតតេងសមាសង្កោបោសមាវិសមាកមន្តោសមាអជីវោសមាវិយិមោសមាសតេងសមាសមាធិងមជ្ឈតតេងមជ្ឈវិយិមោមជ្ឈធេងទ្វេតសមេកង្គិនិងសមាតតេងសមាសង្កោបោសមាវិចាសមាកមន្តោសមាវិយិមោសមាសតេងសមាសមាធិងមជ្ឈតតេងមជ្ឈសង្កោបោមជ្ឈសមាធិងពវិសតន្ត្រយេនិងចខន្ត្រយ៉ាងសតន្ត្រយ៉ាងគានន្ត្រយ៉ាងជីវហន្ត្រយ៉ាងកាយន្ត្រយ៉ាងបរិសន្ត្រយ៉ាងជីវតន្ត្រយ៉ាងមនន្ត្រយ៉ាងសុខន្ត្រយ៉ាងទុក្ខន្ត្រយ៉ាងសមនសន្ត្រយ៉ាងតមនសន្ត្រយ៉ាងឧបេក្ខន្ត្រយ៉ាង
វេរយន្ត្រយ៉ាងសតន្ត្រយ៉ាងសមតន្ត្រយ៉ាងបញ្ញន្ត្រយ៉ាងអនញ្ញតញ្ញសម័យតន្ត្រយ៉ាងអញ្ញន្ត្រយ៉ាងអញ្ញតវន្ត្រយ៉ាងពេលវិសតន្ត្រយិនិងសតន្ត្រយ៉ាងខេនន្ត្រយ៉ាងជីវន្ត្រយ៉ាងកាយន្ត្រយ៉ាងអធន្ត្រយ៉ាងបរិសន្ត្រយ៉ាងមនន្ត្រយ៉ាងសខន្ត្រយ៉ាងតុខន្ត្រយ៉ាងសមនសន្ត្រយ៉ាងតមនសន្ត្រយ៉ាងអបេខន្ត្រយ៉ាងសតន្ត្រយ៉ាងសតន្ត្រយ៉ាងសមតន្ត្រយ៉ាងបញ្ញន្ត្រយ៉ាងអនញ្ញតញ្ញសម័យតន្ត្រយ៉ាងអញ្ញន្ត្រយ៉ាងពេលវិសតន្ត្រយេនិងចក្ខន្ត្រយ៉ាងសតន្ត្រយ៉ាងខេនន្ត្រយ៉ាងកាយន្ត្រយ៉ាងអធន្ត្រយ៉ាងបរិសន្ត្រយ៉ាងមនន្ត្រយ៉ាងសខន្ត្រយ៉ាងតខន្ត្រយ៉ាងសមនសន្ត្រយ៉ាងតមនសន្ត្រយ៉ាងអបេខន្ត្រយ៉ាងសតន្ត្រយ៉ាងវេរយន្ត្រយ៉ាងបញ្ញន្ត្រយ៉ាងអនញ្ញតញ្ញសម័យតន្ត្រយ៉ាងអញ្ញន្ត្រយ៉ាងអញ្ញតវន្ត្រយ៉ាងនវបលិនិងសតិបលិងវិរិយបលិងសតិបលិងបញ្ញាបលិងហេរិបលិងអតបបលិងអហេរិកបលិងអនតបបលិងនវបលិនិងសតិបលិងវិរិយបលិងសតិបលិងបញ្ញាបលិងហេរិបលិងអតបបលិងអហេរកបលិងអនតបបលិងនវបលិនិងសតិបលិងវិរិយបលិងសតិបលិងបញ្ញាបលិងហេរិបលិងអនតបបលិងអហេរកបលិងអនតបបលិងនវបលិនិងសតិបលិងវិរិយបលិងសតិបលិងបញ្ញាបលិងហេរិបលិងអតបបលិងអហេរកបលិងអនតបបលិងចតរអធិបតេយ្យឆន្ទអធិបតេយ្យចតតិបតេយ្យវិមានសតិបតេយ្យចតរអធិបតេយ្យឆន្ទអធិបតេយ្យវិរិយអធិបតេយ្យចតវិមានសតិបតេយ្យចតរអធិបតេយ្យចតាធិបតេងវិមានសតិបតេងចតារអធិបតេឆន្ទតិបតេងចតាធិបតេងវិមានសតិបតេងចតារអធិបតេឆន្ទតិបតេងវិមានចតាធិបតេងវិមានសតិបតេងចតារអហារាកបលៃការអហារោភាសតុតយោតតយោវិញ្ញាណចតថេងកបលៃភាសាទុតិយោមនុសញ្ចេតនតតិយាវិញ្ញាណចតថេញចតរអហារាកបលៃកាភាសាទុតិយោមនុសញ្ចេតនតតិយាវិញ្ញាណចតថេញចតរអហារាភាសាទុតិយោមនុសញ្ចេតនតតិយាវិញ្ញាណចតថេញចតរអហារាកបលៃការអហារោមនុសញ្ចេតនតតយាវិញ្ញាណចតថេញឥន្ទ្រិយសោបនេតសោតបតវិញ្ញាណអនញ្ញសម័យតន្ត្រយ៉ាងឥន្ទ្រិយសោបនេតសោតបតិមកញ្ញេនត្រយ៉ាងឥន្ទ្រិយសោបនេតសោតបតិមកញ្ញេនអនញ្ញតញ្ញសម័យតន្ត្រយ៉ាងឥន្ទ្រិយសោបនេតសោតបតិមកញ្ញេនអន្ត្រយេសោបនេតសោតបតិមកញ្ញេនអនញ្ញតញ្ញសម័យតន្ត្រយ៉ាងអន្ត្រយេសោបនេតសោតបតិមកញ្ញេនអន្ត្រយេសោបនេតសោតបតិមកញ្ញេនអនញ្ញតញ្ញសម័យតន្ត្រយ៉ាងអរហតបលិអរហតបលិញ្ញេនអញ្ញតវន្ត្រយ៉ាងអរហតបលិញ្ញេនអរហតបលិញ្ញេន
អរហតបលញ្ញេណាំងអញ្ញតវន្ត្រយាំងអរហតបលញ្ញេណាំងអញ្ញតវន្ត្រយាំងមជ្ឈិឆញ្ញេណានិងអញ្ញន្ត្រយេនេតេបវចន្តេងមជ្ឈិឆញ្ញេណានិងបវចន្តេងមជ្ឈិឆញ្ញេណានិងអញ្ញន្ត្រយេនេតេបវចន្តេងមជ្ឈិឆញ្ញេណានិងអញ្ញន្ត្រចន្តេងមជ្ឈិឆញ្ញេណានិងអញ្ញន្ត្រយេតេបវចន្តេងមជ្ឈិឆញ្ញេណានិងបវចន្តេងជីវិតន្ត្រយញ្ចៈរូបារូបវសេនតវេទង្ហន្តេងជីវិតន្ត្រយញ្ចៈរូបារូបវសេនតវេទង្ហន្តេងទាំងហន្តេងជីវិតន្ត្រយញ្ចៈរូបារូបវសេនតវេទង្ហន្តេងជីវិតន្ត្រយញ្ចៈរូបារូបវសេនតវេទង្ហន្តេងជីវិតន្ត្រយញ្ចៈរូបារូបังជីវិតន្ត្រយញ្ចៈរូបារូបវសេនតវេទង្ហន្តេងជីវិតន្ត្រយញ្ចៈរូបារូបវសេនតវេទង្ហន្តេងទ្វិវិញ្ចៈវិញ្ញាណេទ្វិបញ្ចៈវិញ្ញាណេសោជានង្កេនិងបលិនិងអហេតុកេសនលភន្តេងទ្វិបញ្ចៈវិញ្ញាណេសោជានង្កេនិងអវិរិយេសោបលិនិងអហេតុកេសំទ្វិបញ្ចៈវិញ្ញាណេសោជានង្កេអមេនទ្វីអូចឹងផលគណាកកេបัญចវេញេនេសោជេនង្កេនិងអវិរិយេសោបាលិនិងអហេតុកេសោមេកង្កេនេនលបន្តេងបัญចវេញេនេសោជេនអវិរិយេសោបាលិនិងអហេតុកេសោមេកង្កេនបัญចវេញេនេសោជេនង្កេនិងអវិរិយេសោបាលិនិងបัญចវិញ្ញេនេសោជេនង្កេនិងអវិរិយេសោបលិនិងអហេតុកេសោមេកង្កេនិនលភន្តេងតថាវេជ្ជកេឆច្ចតេឯកកតមេកន្ត្រយបលភេវនកច្ចតេងតថាវេជ្ជកេឆច្ចតេឯកកតមេកន្ត្រយបលភេវនកច្ចតេងវេជ្ជកេឆច្ចតេឯកកតមេកន្ត្រយបលភេវនកច្ចតេងតថាវេជ្ជកេឆច្ចតេឯកកតមេកន្ត្រយបលភេវនកច្ចតេងវេជ្ជកេឆច្ចតេឯកកតមេកន្ត្រយបលភេវនកច្ចតេងតថាវេជ្ជកេឆច្ចតេមេកន្ត្រយបលភេវនកច្ចតេងតថាវេជ្ជកេឆច្ចតេឯកកតមេកន្ត្រយបលភេវនកច្ចតេងទ្វិហេតុកតេហេតុកចវនេសវេងយថាសម្ភវេងអធិបតេឯកវេលភតេតេងទ្វិហេតុកតេហេតុកចវនេសវេងឯកវេលភតេតេងទ្វិហេតុកតេហេតុកចវនេសវេងយថាសម្ភវេងអធិបតេឯកវេលភតេតេងទ្វិហេតុកតេហេតុកចវនេសវេងអធិបតេឯកវលភតេតេងទ្វិហេតុកតេហេតុកចវនេសវេងយថាសម្ភវេងអធិបតេឯកវលភតេតេងចវនេសវេងយថាសម្ភវេងអធិបតេឯកវលភតេតេងអន្ត្រយេសោបនេតសោតបតេមេកញ្ញនង្ត្រយាំងអរហតបលញ្ញនង្អញ្ញតវន្ត្រយាំងមជ្ឈិឆញ្ញេណានិងអញ្ញន្ត្រយេនេតេបវចន្តេងរូបារូបវសេនតុវេទង្ហន្តេងបัญចវិញ្ញេនេសោជេនង្កេនិងអហេតុកេសោមេកង្កេនិនលភន្តេងតថាវេជ្ជកេឆច្ចតេឯកកតមេកន្ត្រយ
นาคจเตงทเวเหตุกะเตเหตุกะจวะนิสเวียงยถาสัมภเวงอธิปเตเอโกวะชาเหตุปัญจชินังเกียเมกตาวสาลสันตรยธรรมิจังภะละธรรมินวริตาจัตตารติปไตยวุตังกุศลติสมะกะนาวะตมิสกะสังโฆชะเหตุปัญจชินังเกียเมกังเกนวะวัตถุตาวธรรมิจังภะละธรรมินวริตาจัตตารติปไตยวุตังกุศลติสมะกะนาวะตมิสกะสังโฆมาสมกันยันเทระกบองนมัสการุตตังนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสัมมาสัมพุทธัสสะล่ะล่ะมาที่ใบสุนเราจับน้องจ้ะจับอากุศลนะอีนี่ถ้าจับไม่ได้ไหมจำบานเลยก็ล้วนดิ้นนะสายตาตั้งจะเรียนเมนก็ล้วนก็จำบานเหมือนเมย์นะครับเมย์ต่อนะจากสมการปีสำนักพิธีราเทระนะครับกระนาต่อปีไงเต็ดด้วยมาให้ฮะเยดอลอกุศลสังกะหะดาลวิมีนกนองสมุทิยะสังกะหะหรือสมุทิยะวิเพียดาลกนองประชิดพันปีมีนบุญสังกหะทมทมก็คืออกุศลสังกหะมิสกะสังกหะโพธิปักขิยะสังกหะหนังสัพเพะสังกหะก็คือสังกหะทั้งบุญนี่นะก็มนติงจำพอนะจ๊ะเมียนเปรีไอ้ก็ติงพองก็ติงถ้าจับตาไอ้แม่จับก็จับพองเลยนะจับแบบอวังสิโรไว้เจ้านะจับก็จับเออจำไอ้คลาเต้าแม่จำมันจำบานตะเบียงอภิธรรมแต่อมิตรไอ้อดดังนะจำไว้กลัวซ้ำติดเต้านั่งไงไปย้อยบานลมจ้าเมียนไปย้อยบานกนาด้วยนะไปย้อยบานลมใจนะบานจำเต้าบานไอ้เต้าเป็นในเย่ยบ่อสายปัญหาเกี่ยไอ้ด่าแล้วโชว์มั้งอย่างเตี้ยคนใดเมื่อทำเพนเมื่อตัดทวบลือเตี้ยบานยัดนั่งไงได้เคลียร์ยังไงอย่างด่ามอนเต้าเอาล้วนนาล้วนใดนั่งบานฮะทำไมนี่
ប្រជាកម្មន់តែចាំតាមកណាមត្រឹមតែប្រាប់ហ្នឹងចាគឺចង់ឲ្យបានប្រយោជន៍លោកចាស់ឯងហ្នឹងខ្លួនឯងកណាតទៅអកុសលសង្កហៈនេះអកុសលសង្កហៈវាមាន9សង្កហៈឬ9កងដែលយើងហៅថាសមុទ្យាណាណា9កង9កងគឺពួកអាសវៈអូខេយោគេខន្ធាអនុសយាសង្ឃយោជនាកិលេសអាសវៈមាន4អាសវៈមាន4គឺកាមាសវៈថាសវៈអវិជ្ជាសវៈអូខេមាន4គឺកាមោខៈអូខៈអនុសោខៈអវិជ្ជាខៈមាន4គឺអវ៉ាន់ណាតោះប្លែមប្លំប្លែមប្លំមិញអាអូខេយកគេខន្ធាខន្ធាមាន4គឺអភិជាកាយាខន្ធាជាបាទាកាយាខន្ធាបតបរាមាសកាយកន្ធាអ៊ីធៀងសច្ចាវិនវេសកាយកន្ធាឧបាទានមាន4គឺកាមឧបាទានតថោបាទានសីលពតឧបាទានអតៈឧបាទានអាម៉ែប្លំតអសលអត្សៈផងឯងអត្តវុពលិមប្លំប្លំប្លំចប់នឹងគេថាបាទានហ្នឹងទេនិវរណៈមាន6មានប្រអងណាមាន7មិញចុំរៀនរៀនទៅអីតាមប្រសូតមាន5តាមអភិធម្មមាន6នេះមាន7នេះតាមប្រពេមែនតាមប្រពេមាន7តែមានហ្មងអាម៉ែនិវរណៈមាន6គឺកាមឆន្ទៈនិវរណៈភិបាទានិវរណៈមេតានិវរណៈវិជ្ជានិវរណៈវិជ្ជាកណាម៉ែអនុសយៈមាន7គឺកាមរាគិយៈតានុជាវិជ័យខេចានុជាវិជ័យនិស័យឃើញឃើញឃើញអ្ហ៎អានប្រមាណបន្ទាត់អីហ្នឹងណាទេចាំមើលមើលតែតែងកុំតែងតំបងចាអនុសយៈមាន7គឺដាក់ឲ្យសំញ៉ាំនោះហ្នឹងឯង7គឺឲ្យចោះឲ្យចាំឲ្យបានមើលតែងទៅតែកំពុងបានតែជាប់មាត់ណាអត់ជាប់សម្ដានហ្នឹងតែងមកមើលមកដល់ទីមើលអនុសយាមានប៉ុន្មាន7គឺកាមរិយាកេអនុសយាភិយបាទិសយាបរិគិយាមាននិសយាអនុសយាវិជ័យកេចានសយាអវិជ័យប្រហែលមែនគាត់ទៅលំបីមែនម៉ែ7ណាអូដល់ណាមួយអំអងតែញ៉ាំតែចាំផងចាមែនអត់ដល់មិនតែទេណាឲ្យតែណាតែទៅឈ្មោះកូនគេលេះផ្សេងផ្សេងហ្នឹងឲ្យចាំយើងមកស្ដាប់ហេតុផលទៀតតែរៀនតែស្ដាប់តែស្ដាប់មករៀនតែយកចាំតែម្យ៉ាងវាក៏អត់បានប្រយោជន៍រៀនតែអធិប្បាយឲ្យយល់វាក៏បានតែប្រយោជន៍វាបានតែគេចង់ឲ្យចាំអងធัวហេតុផលទៀតតងគោលគោលធัวបន្តិចទៅវានិយាយពេលថ្ងៃក្រោយយើងនិយាយកំណត់ស្អីមួយទៅវាយល់ស្រួលណាកណាតតទៀតណាបន្តទៀតព្រោះអញ្ចឹងដែលយើងរៀនមកយើងឃើញហើយណាថាអាសវៈអូខេយូខេពួកនេះវាកើតជាកិលេសដូចគ្នាទាំងអស់តែកិលេសវាមានច្រើនប្រភេទណាត
តែចិនប្រភេទយ៉ាងណាក៏ដោយយ៉ាងអាសវៈនេះពេលវាកើតឡើងមកគឺកើតសម្លឹងត្រង់ថាវាមានអាការៈដីត្រាំឬមានអាការៈត្រាំទូក្នុងសន្តាននៃចិត្តរបស់សត្វគេក៏ហៅថាអាសវៈដែរតែសុថាវាធ្វើចិត្តឲ្យសៅបងបានអត់អាសវៈនេះបានបានដូចគ្នាចាស់តែវាធ្វើចិត្តឲ្យសៅបងដោយអាការៈថាវាត្រាំក្នុងសន្តានចិត្តរបស់សត្វមែនអត់អាគេក៏ហៅថាអាសវៈតោឬវាប្រកបសត្វទូនៅក្នុងវត្តដាធ្វើអាការៈបែបផ្សោមកយ៉ាងចឹងហើយគេក៏ហៅថាអាយោគៈតោនេះឬវាធ្វើចិត្តឲ្យសោហ្មងតែវាទៅមានអាការៈចេញថាវាទៅរៀបរៀងឈាននៅវិបស្សនាគេក៏ហៅថាម៉េចអានេះហើយចានេះឬវាធ្វើចិត្តឲ្យសោហ្មងតែវាដោយចេញអាការៈដោយថាវាប្រកបអាយត្រៈខាងក្រៅនិងខាងក្នុងទៅគេក៏ហៅថាម៉េចអានេះវាមានអាការៈអញ្ចឹងហើយបងអញ្ចឹងព្រះអង្គក៏ហៅឈ្មោះទៅតាមនឹងអាតែយ៉ាងណាមិញគិលេសគ្រប់ប្រភេទដែលយើងរៀនមកនេះធ្វើចិត្តឲ្យសៅបងដូចគ្នាអាឲ្យស្រុបអញ្ចឹងផងអាមន់តតើអធិប្បាយគិលេសមន់ព្រមគ្នាចប់នៅគិលេសចាស់ស្អាងមិញសិលថ្ងៃណោណាអាមន់ព្រមគ្នាអាគិលេសមន់ចាស់សូមកាសពីគណៈថេរៈគ្រប់ព្រះអង្គអធិប្បាយកិលេស10ពាក្យថាកិលេសមានវចនថាថាចិត្តតាំងកិលេសតេឧបតបតេពាធិយតេវាអេតេហេតេកិលេសាប្រែថាធម៌ទាំងឡាយមានលោភៈជាដើមឈ្មោះថាកិលេសព្រោះមានអត្ថៈជាហេតុឲ្យចិត្តសៅហ្មងគឺក្តៅក្រហាយឬបៀតបៀនចិត្តអានេះឲ្យចិត្តសៅហ្មងកណាក៏តាមធម្មតាឲ្យចិត្តបៀតធ្វើចិត្តឲ្យលំបាកនឹងចាំចិត្តឧតបតិណាមិនដឹងក្តៅមិនដឹងអាតែគិលេសតិក៏ថាវាលវីសោមោណត្រូវមិនគិតហ្នឹងចាតែឧតបតិគឺលំបាកផាភាធិយតិគឺក្តៅក្រហាយវាមាន3តែសក្តីដូចគ្នាអាតែសោមោហើយតែពេលខ្លះសោមោមិនចាំបាច់ក្តៅក្រហាយក៏មានចាតែក៏វាក្តៅក្រហាយដូចតែគ្នាហ្នឹងមានន័យថាម៉េចយ៉ាងលោភៈនេះកាលឡើងមកសុខថាសោមោអត់ហើយសុខថាក្តៅអត់ចាក្តៅអត់ក្តៅមិនក្តៅចពោលបាត់អស់ហើយមែនអត់អឺក្តៅមិនមិនក៏ថាមិនក្តៅនេះក៏ភ្លើងគឺអីយ៉ាភ្លើងគឺរាគៈភ្លើងគឺអីមាន3មែនអត់ភ្លើងគឺរាគៈនិងទោសៈហើយនិងមោហៈនេះមាន3ចាប្រចាំវាឈ្មោះថាក្តៅដូចគ្នាអាតែនៃនេះចាន័យនេះបើនិយាយឲ្យត្រូវមែនទែនបាទកណាពេញចិត្តនៅក្នុងកម្ពីស្អីទេនិយាយកណាចាំបានទេតែអានហើយគាត់ឲ្យនិយមន័យថាអឺមានមែនន័យថាឯគិលេសនេះវាធ្វើចិត្តគិលេសជាហេតុឲ្យដល់ទុក្ខគាត់ប្រាប់ចឹងមកចាស់គិលេសជាហេតុឲ្យដល់ទុក្ខឬជាហេតុឬជាបច្ច័យឲ្យដល់ទុក្ខមានទុក្ខក្នុងអបាយភូមិជាដើមគាត់និយាយចឹងហ៎ហើយប្រោពៀននឹងត្រូវទៀតចាស់កណាក៏គិតថាវាត្រូវគិលេសនេះយើងប្រែថាក្តៅសៅមកប៉ុណ្ណឹងវាមិនទាន់ឃើញសភាវៈធម៌ប៉ុណ្ណាទេចាមិនទាន់ឃើញហេតុផលតែបានតែត្រឹមតែលក្ខណៈរបស់រូបធាតុវារូបធាតុគឺវាមកពីធាតុណាឯងប្រតិគិលេសគិលេសមកពីគិលេសធាតុមែនអត់ប្រែថាសៅមកប៉ុណ្ណឹងឯងចាវាបានតែប៉ុណ្ណឹងឯងតែនឹងឲ្យយល់ស៊ីជម្រៅវាអត់បានអាហ្នឹងគឺកំពុងអធិប្បាយរូបសព្ទនៃភាសាវេយ្យាករណ៍ថាឯរូបវិការៈនេះគឺយ៉ាងចឹងវាមកពីធាតុបច្ច័យយ៉ាងចឹងតែបើថាផ្លែឲ្យដល់សភាវៈមែនទែនវាត្រូវតែផ្លែថាគិលេសជាហេតុឲ្យដល់ទុក្ខមានទុក្ខក្នុងអបាយភូមិជាដើមអានេះវានឹងត្រូវវាត្រូវហ្មង
មានកិលេសហ្នឹងហើយយើងទៅកាយមែនអត់មែនអត់នេះមិនមានកិលេសកើតបានអត់អត់ទេហើយសូត្រថាកានកើតតែកើតជាទុក្ខអត់អាហ្នឹងហើយព្រោះអញ្ចឹងកិលេសហ្នឹងហើយជាហេតុឲ្យដល់ទុក្ខត្រូវអត់អានេះគឺត្រូវមកជាហេតុផលទាំងសភាវៈទាំងហេតុផលព្រោះតែមានកិលេសហ្នឹងហើយជាហេតុឲ្យដល់ទុក្ខសំបីយើងធ្វើបន់ធ្វើទានអាពោធនៈទានសិលភាវៈធម្មតានេះអីធ្វើទាំងអស់នេះវាមានអីមានតណ្ហាជាបច្ច័យមានកិលេសនឹងជាបច្ច័យព្រោះអញ្ចឹងកិលេសនឹងឲ្យធ្វើកម្មពេលក៏មានកម្មមកហើយទៅកើតនៅក្នុងសុគតិភូមិហើយឯកើតសុគតិភូមិឈ្មោះថាកើតនេះមានទុក្ខអត់ទុក្ខដូចគ្នាព្រះអង្គប្រាប់ថាសំបីជាតិជាហេតុនាំមកនៃសេចក្តីទុក្ខនេះព្រោះអញ្ចឹងដែលប្លែកត្រូវមិនទេត្រូវប្លែកអញ្ចឹងចានេះឬធ្វើអីចង់បាន iPhone អាយលើភាសាខ្មែរទៅ iPhone កំពុងនេះនេះ iPhone មែនបានអា10តែបានចាម៉េចចង់បានមួយទៀត iPhone នេះពេលយើងចង់បានចាចង់បានឯចង់ត្រឹមតែចង់បានវាមានបញ្ហាមែនអត់អាវាក៏តែលោភៈធម្មតាហ្នឹងឯកិលេសធម្មតាតែយើងចង់បានហើយវាមានការកក្រើកាយនឹងវាចាឬធ្វើវិញ្ញាតឲ្យកាត់ឡើងឬធ្វើចិត្តតែជ្រូបឲ្យកាត់ឡើងយើងក៏ទៅលួចពីគេមែនអត់លួចពីគេឈ្មោះថាអីអតិនីទានខកកម្មបននេះនៅខកហើយព្រោះតែមានឯណាជាហេតុលោភៈឬតណ្ហាមែនអត់ហ្នឹងហើយលោភៈហ្នឹងហើយជាហេតុឲ្យធ្វើកម្មធ្វើអកុសលកម្មហើយតណ្ហាអបាយភូមិមែនអត់ព្រោះអញ្ចឹងនេះគីលេសហ្នឹងហើយជាហេតុឲ្យដល់ទុក្ខមានទុក្ខក្នុងអបាយភូមិជាដើមអញ្ចឹងបានអត់អានេះហេតុផលគឺអញ្ចឹងជាងចាហេតុផលសភាវៈបានតែត្រឹមតែបែររូបស័ព្ទនេះធ្វើចិត្តឲ្យលំបាកឲ្យសៅហ្មងបានតែប៉ុណ្្នឹងចាតែมันអាចអធិប្បាយស៊ីជ្រៅអីជ្រៅជាងនឹងបានតែมันបានមានន័យថារូបវិក្ខាមកពីវិភាវិនិឌីកាអត់ត្រូវទេណាត្រូវផងគាត់ដែរចាតែមួយចំណែកគឺនៅមានការសេះសល់សេះសល់ទៀតព្រោះចឹងក៏ទៅប្រើទៅប្រែថាអវិជ្ជាអាធ្វើចិត្តឲ្យសៅហ្មងក៏យើងក៏ឲ្យយើងចង់ចោះសៅហ្មងកន្លែងហ្នឹងក៏គឺពេលកើតឡើងហើយក៏ធ្វើចិត្តនេះឲ្យវាពិបាកបើថាប្រែត្រូវគឺគិលេសជាហេតុឲ្យដល់ទុក្ខមានទុក្ខក្នុងអបាយភូមិជាដើមតើធ្វើតែប៉ុណ្្នឹងពើមនេះស្អីនឹងដើរហើយចាតើមានកិលេសហើយស្អីដើរទៀតកម្មមែនអត់មានកិលេសហើយធ្វើកម្មមានកម្មហើយធ្វើអីវិបាកព្រោះអញ្ចឹងវានឹងចូលអីចូលបដិជ្ជសមុបបបាទបដិជ្ជសមុបបបាទសេកណាបាត់ត្រាអញ្ចឹងចាំអត់មានកិលេសអីចឹងហ្វឺតហ្វតហ្វឺតស៊ីតអត់មានណាអញ្ចឹងអូយសេកអស់ហើយនេះបើនិយាយការពិតនេះយ៉ាងគឺចូលនឹងចូលបរិច្ឆ័យណាខែក្រោយយើងអាចចូលបានហើយក៏កណាក៏ចាប់ផ្ដើមតិចៗបានចុះអវិជ្ជាហើយចាអវិជ្ជាហើយតន់តន់ហាត្រូវអីហីម៉ែนี่เรียนมาให้นี่เคยอ่านอวิชชาให้ไอ้สังขารมั้ยนะอวิชชาให้2สังขารให้ไอ้ទៀតบ่บ่ญีบ่บ่แก้ខ្លួននេះจ้ะខុសហើយនៅតែแก้ទៀតអត់ចូលចិត្តមកแก้ខុសហើយត្រូវแก้ខ្លួននេះស្លាញ់ណាស់ចេះอวิชชาជាបច្ច័យដល់สังขารให้ជាបច្ច័យដល់วิญญาณให้ជាបច្ច័យដល់នាមរូបជាបច្ច័យដល់សលាយា
តនាសលាយតនាជាបច្ច័យដល់ផាសាពោះការប៉ះផ្ទប់គ្នាហ្នឹងឯងឯផាសាហ្នឹងឯងធ្វើឲ្យប៉ះផ្ទប់គ្នាមែនអត់ផាសាគឺអីសលាយតនាគឺអាយតនាទាំង5 6ក៏គឺទាំងខាងក្រៅទាំងខាងក្នុងហ្នឹងឯងចាខុសំផាសាប៉ះផ្ទប់គ្នាឯការប៉ះផ្ទប់គ្នាហ្នឹងឯងអាការរបស់ប៉ះផ្ទប់គ្នាអ្នកណាធ្វើប៉ះផ្ទប់ក៏គឺផាសានេះហើយចាព្រោះអញ្ចឹងវាជាបច្ច័យប៉ះផ្ទប់គ្នាមិនជាបច្ច័យទេវាជាបច្ច័យដល់ផាសាផាសាតប៉ះផ្ទប់គ្នាហើយចាស់ធ្លាប់ឮអត់ច្បាច់គេថាអីនៅក្នុងអត្តកថាគេថាផាសាវាមានលក្ខណៈទៅច្បាច់ច្បាច់ទៀមខូចណាមិនច្បាច់ហើយមានស្ទាបទៀតណាអូមុនសបាយស្ទាបមួយណាអាស្ទាបហើយច្បាច់នេះច្បាច់ច្បាច់ពើវានឹងមានយ៉ាងអីទៅអីយ៉ាងអីយ៉ាងបើយ៉ាបើធ្វើអីគេកើតមិនអត់គៀបវាមិនណាអាគៀបឯលក្ខណៈគៀបហ្នឹងចាគៀបពើវាចេញអីចាចេញទៅឯទៅហ្នឹងយើងផឹកទៅឆ្ងាញ់អត់បើល្វីងឆ្ងាញ់អត់អត់ឆ្ងាញ់ព្រោះអញ្ចឹងស្រែងថាតាមានផាត់សាហើយផាត់សាវាវាទៅចម្រាញ់វាទៅច្បាច់ឲ្យទឹកចែងទឹកចែងមកឲ្យដើម្បីអីសោយរស់នៃអារម្មណ៍ព្រោះអញ្ចឹងវាជាបច្ច័យដល់អ្នកណាអានេះហេផលអញ្ចឹងចាយើងចាំបាក់ទៅចាំអីទេគឺហេផលវានឹងចែងហ៊ុនវាព្រោះអញ្ចឹងផាត់សាជាបច្ច័យដល់វេវេទនីតែមនុស្សយើងតសោយសុខវេទនីយើងពេញចិត្តអត់អាតើពេញចិត្តវាជាបច្ច័យដល់ណាទៀតអាតនហាមែនតនហាតនហាដែលមានកម្លាំងគេហៅថាម៉េចអាឧបាទាននេះអវិជ្ជាក៏ប្រាប់ហើយថាតែយើងរៀននេះមាននិយាយដល់កិលេសតោះតែកកិលេសហ្នឹងអវិជ្ជានេះក៏ជាអីក៏ជាមូលនៃវណ្ណៈក៏ជាមូលនៃវណ្ណៈពីអតីតព្រោះថាយើងល្ងងហ្នឹងឯងយើងទៅបីកើតមែនអត់មនុស្សគេមកលងគេកើតអត់អត់ទេមនុស្សមកលងគឺអ្នកណាព្រះអរហន្តព្រោះអញ្ចឹងយើងលងហ្នឹងឯងទៅកើតព្រោះអញ្ចឹងឯអវិជ្ជានេះកើតជាគីអាកើតជាកិលេសលងងជាបច្ច័យឲ្យអ្នកណាតាលងងហើយធ្វើអីលងងហើយធ្វើអីធ្វើកម្មនេះលងងហើយធ្វើកម្មអស់យេសេធ្វើកម្មកម្មគឺសង្ខារប្រែថាម៉េចតតែងតើមានកម្មហើយតតែងធ្វើឲ្យកើតឡើងវិបាកព្រោះអញ្ចឹងគេហៅថាសង្ខារវាក៏ជាតួកម្មបើមានកម្មត្រូវតែមានវិបាកព្រោះអញ្ចឹងវាក៏ជាតួតតែងធ្វើវិបាកឲ្យកើតឡើងមែនអត់គេហៅថាសង្ខារសង្ខារមាន3ពុញ្ញាភិសង្ខារអពុញ្ញាភិសង្ខារហើយនឹងអានេញជាភិសង្ខារមិនមានលោតាឆាតសូកណានឹងមកពីណាសូកណានឹងឯងអានេះជាមកពីធាតបច្ច័យអីមានន័យថាម៉េចដល់កន្លែងណាខ្លះយេស៊ូអស់លីងអត់ឆ្លើយបងមួយសោះសួរពេកអោសង្ខារគឺកម្មមែនអត់អាមានកម្មហើយត្រូវតែមានអីវិបាកអោវិញ្ញាណក៏វិបាកអត់ញ៉ាអោវិបាកនាមរូបក៏ជាផលរបស់កម្មអត់ផលព្រោះអញ្ចឹងវិញ្ញាណនាមរូបសលាយតនាផស្សវេទនីឬគេហៅថា5យ៉ាងនេះអតីតេហេតវោបញ្ចចាត្រឹមឬអត់អត់ត្រឹមឬទេ
អត់ធ្លាប់ឮអត់ធ្លាប់បន្តិចហ្នឹងណាអតីតេហេតវោបាញ់ចាអតីតេប្រែថាម៉េចអតីតហេតវោប្រែថាម៉េចហេតបាញ់ចាមានហេត5យ៉ាងដែលកើតជាអតីតមែនអត់ហេត5យ៉ាងដែលកើតជាអតីតមានន័យថាម៉េចមានន័យថាអវិជ្ជានេះបើនិយាយដល់អវិជ្ជានេះណាមកទៀតចាអាអវិជ្ជានឹងតណ្ហាមកគូគ្នាមែនអត់នេះដែលមានអវិជ្ជាគឺនេះនឹងមានតណ្ហានេះដែលមានតណ្ហានេះនឹងមានអវិជ្ជាមែនអត់បានបានហើយ2អតីតេហេតវោបញ្ចៈ2អតីតេហេតវោបញ្ចៈតណ្ហានឹងអវិជ្ជាបាន2ហើយព្រោះតែមានតណ្ហាទៅធ្វើអីកម្មឃើញអត់កម្មមកទៀតហើយនេះអាប្រទេសសំបានណាប្រអញ្ចឹងហេតុនេះចាអីនេះវិញ្ញាណនាមរូបសលាយចេតនាផស្សវេទនានេះកើតជាផលមែនអត់ផលណាផលរបស់កម្មតែវាកើតជាបច្ចុប្បន្នណាបច្ចុប្បន្នផលកើតអំពីសង្ខារមែនអត់ហ្នឹងហើយដែលអតីតនឹងអីពួកគេលេះនឹងសង្ខារគេជាអតីតផលនឹងបច្ចុប្បន្នកាលឡើងព្រោះអញ្ចឹងនិយាយមកនេះចាអានេះក៏ជាកិលេសអានេះក៏ជាកម្មនេះក៏ជាវិបាកយើងក៏ទៅសេថាវិបាកក៏គឺកិលេសវត្តកម្មវត្តនិងវិបាកវត្តធ្វើកិច្ចណៅធ្វើហើយចាព្រោះអញ្ចឹងដើរផ្លូវអីដើរផ្លូវនេះព្រោះអញ្ចឹងយើងសម័យនៅនេះចានៅໃນលក្ខណៈថាបរិជ្ជសម្បត្តិនេះដើរកិច្ចធ្វើកិច្ចគេហៅថាសម្បុតិយវិរៈនិយាយដល់ការកាសកើតព្រោះថាដែលការកើតមានន័យថាម៉េចមានន័យថាកាលណាអវិជ្ជាវាហូរហើយសុថាសង្ខារហូរតាមអត់ហូរហ្នឹងឯងគេហៅថាសម្បុតិយវិរៈសម្បុតិយប្រែថាម៉េចកើតយ៉ាងហេតុហ្នឹងតើមានអវិជ្ជាចាប់ដើមហូរឯងតើកាលណាអវិជ្ជារលួតពេលអរហន្តអវិជ្ជារលួតពុបឯផ្សេងរលួតអរហន្តរលួតទាំងអស់ចាព្រោះថាអវិជ្ជារលួតហ្នឹងហើយសង្ខារទៅមិនមានគេហៅថានិរោធវិវិរៈតែបើថាធ្វើកិច្ចដែរគេហៅថាសមុទ្ធិយវិរៈឬគេហៅថាឧបាទិយវិវិរៈនេះយើងនៅបានរៀនប្រជេទី8អានេះចាំកំពុងត្រៀមមេរៀននៅអោតាមនឹងសិនចាព្រោះវាទាក់ទងនឹងកិលេសកណ្ដាលគេនិយាយសិនគឺវាអញ្ចឹងចាព្រោះអញ្ចឹងនេះអោតទៀតអានេះក៏វិបាកមែនអត់អាវិបាកនេះកិលេសវត្តកម្មវត្តហើយនឹងវិបាកកើតហើយពេលបានវិបាកមកពើពួកយើងបានវិបាកមកហើយនៅពេលនេះមានហើយយើងធ្វើអីតទៀតណាធ្វើកម្មមែនអត់អាតែមុននឹងធ្វើកម្មស្រែងថាយើងត្រូវត្រេកអរមួយមែនអត់យើងចង់ឲ្យអត្តភាពរបស់យើងនេះមានសុខសមសម្រានឬស្រួលមែនអត់អាព្រោះអញ្ចឹងយើងចង់បានស្រែងថាចង់បាននេះណាតណ្ហាហ្នឹងហើយទៅយួរវិបាកជាអារម្មណ៍ព្រោះអញ្ចឹងមានតណ្ហាពេលពោលដល់តណ្ហាក៏ឈ្មោះពោលដល់ឧបាទានតណ្ហាលោភៈដែលมันមានកម្លាំងគេហៅថាតណ្ហាលោភៈដែលមានកម្លាំងគេហៅថាឧបាទានព្រោះថាឧបានេះប្រែថាវាមានកម្លាំងយើងរៀនមកហើយមែនអត់អាឧបាទានព្រោះអញ្ចឹងធ្វើកិច្ចតណ្ហានេះក៏ជាអីក៏ជាមូលអីកើតជាអីនេះកើតកិលេសកម្មវិបាកមួយណាកើតជាកិលេសមែនអត់អានេះនេះកិលេសដល់ផ្លូវទៀតហើយកើតកិលេសនេះឃើញអត់តែកិលេសនេះកើតលេសអីបច្ចុប្បន្នមែនអត់អានេះកិលេសបច្ចុប្បន្នព្រោះអញ្ចឹងនេះតើមានឧបាទានហើយកើតអីទៀតភវៈគឺភពនេះចាប់ផ្ដើមទៀតហើយចាតទៀតប្រតិចសម្បត្តិដល់ផ្លូវអញ្ចឹងហើយបានយើងវាមិនចេះនិព្វានតាមម្ដងណាណា
ហ្នឹងហើយតោតែអញ្ចឹងនេះលក្ខណៈនៃបដិជ្ជសុបាឬគេហៅថាឧបាទិយវិវិរៈឬសមុទ្ធិយវិវិរៈសមុទ្ធិយវិរៈមានន័យថាម៉េចមានន័យថាវាធ្វើកិច្ចរបស់បាយបច្ច័យធ្វើកិច្ចរបស់បច្ច័យមានន័យថាម៉េចមានន័យថាបើវាជាវាចាប់រាប់គេអីកង់វាវិលនេះហើយចាហ៎ចាណាកង់ទៅវិលមែនអត់អានេះអវិជ្ជាតើវាវិលហើយអសង្ខារវិលអត់កណាហ្នឹងហើយគេហៅថាសមុទ្ធិយវិវិរៈវាធ្វើកិច្ចលំដាប់នៃបាយបច្ច័យតែបើថាអវិជ្ជាព្រះរហន្តលះអវិជ្ជាបានពើបតណ្ហាបានពើបសួរថាអីសង្ខារវានឹងវិលតាមអត់អត់នេះហើយគេហៅថានិរោធិយវិវិរៈនេះប្រអញ្ចឹងវាតទៅនឹងបច្ច័យអាប្រអញ្ចឹងប្រអញ្ចឹងអីសមុទ្ធិយវិរៈនេះបើនិយាយមែនទេនេះវាកំចាត់អីចាបន្ទោបងអីកំចាត់អីអ្នកខ្លះថាងប់ហើយកើតងប់ហើយកើតស្ដាននេះពួកអីនេះសាសតាភេទភេទមែនអត់បើនិរោធិវិរៈប្រែថាម៉េចអានេះខ្លាំងខាងងប់ហើយដៃដៃសូនមែនអត់ព្រោះអញ្ចឹងព្រះអង្គសម្ដែងបច្ច័យទាំងពីរនេះអាមួយសមុទ្ធិយាអាសេមើសមុទ្ធិយាវាវិរៈហើយនឹងនិរោធិវិវិរៈអីសមុទ្ធិយាវិរៈនេះគឺលំដាប់ដែលវាធ្វើកិច្ចរបស់បាយបច្ច័យនិរោធិវិរៈគឺវិរៈនិយាយដល់ថាបច្ច័យវាអត់មានបានធ្វើកិច្ចព្រោះអញ្ចឹងឯសមុទ្ធិយវិរៈនេះបើនិយាយមែនទេនេះវានឹងបដិសេធមួយណាចាសសតាឬឧឆេតសសតាមែនអត់ព្រោះអ្នកខ្លះគឺថាងប់ហើយត្រូវតែកើតតែព្រះអង្គសាសនាយើងថាបើមានបច្ច័យកើតបើអស់បច្ច័យរលត់ព្រោះអញ្ចឹងបើថាវាមានបច្ច័យនៅតែកើតវាមិនថាងប់ហើយត្រូវតែកើតទេមែនអត់អាព្រោះអញ្ចឹងអេសមុទ្ធិយវិរៈនឹងបតិសេធអីសាទសាតធិតភិនេះនិរោធិវិរៈផ្ទុយគ្នាមែនអត់អ្នកខ្លះថាងប់ហើយដាច់សូន្យតែព្រះអង្គថាបើមានបច្ច័យដាច់បានអត់អត់ទេត្រូវតែកើតព្រោះអញ្ចឹងនិរោធិវិរៈបតិសេធឯណាអូតឆេតនេះព្រះអង្គសំដែងមានហេតុផលចានេះនេះដែលយើងនឹងរៀនប្រជេតិមានទី8នេះត្រូវយល់ពួកនេះទាំងអស់ចាស់លំដាប់នៃការកើតឡើងហេតុផលអីទាំងអស់ញ៉ាបើអញ្ចឹងកចិត្តជាតែគេចង់អធិប្បាយវាជាប់គ្នានឹងពាក្យថាគីគិលេសហ្នឹងឯងចាក៏វាជាប់គ្នាគណៈកអធិប្បាយចប់ទៅអាអានេះពាក្យដែលកអធិប្បាយនេះណាអាចាប់ចាប់បានខ្លះខ្លះនេះណាបាទណាណាក្លាទីតាប្រាតាមធម្មតាណាចាតាមធម្មតាវាសំបីវាមានតណ្ហាក៏ដែរចាគេអត់យកតណ្ហាទេព្រោះមូននៃវត្តវិមាន2អវិជ្ជាក៏ជាមូនហើយនឹងតណ្ហាក៏ជាមូនអវិជ្ជាក៏ជាមូនរបស់អតីតតណ្ហាក៏ជាមូននៃបច្ចុប្បន្នបានព្រោះអញ្ចឹងមូននៃវត្តដាក់ដែលយើងកើតមានតែ2ហ្នឹងឯងតែសំបីគេពោលដល់ថាអវិជ្ជាក្រោយតែត្រូវតែយល់ថាមានតណ្ហាតែគេមិនសម្លឹងអញ្ចឹងចាគាត់សម្លឹងត្រង់ថាព្រោះថាយើងល្ងងហ្នឹងឯងមិនដឹងនឹងក្នុងសច្ចធម៌ហ្នឹងឯងយើងទៅកើតព្រោះតែឯងពួកនេះកើតជាទុក្ខសច្ចទាំងអស់មែនអត់ហ្នឹងឯងព្រោះអវិជ្ជាវាបិទទុក្ខសច្ចហ្នឹងឯងព្រោះអញ្ចឹងគាត់ទៅសម្លឹងតែអវិជ្ជាជាប្រធានតែយ៉ាងណាមិញពោលដល់អវិជ្ជាត្រូវតែមានតណ្ហាមែនអត់អានេះក៏ជាមូលនៃអតិ
អតីតពេលនៅបច្ចុប្បន្នគិលេសនេះឯតណ្ហានេះសំបីពេលនេះតណ្ហាមានមានអវិជ្ជាអ្នកណាអ្នកលះតណ្ហាបានព្រះអរហន្តមែនអត់ព្រោះអញ្ចឹងអ្នកដែលលះមិនតាន់បានស្ដែងថាមានតណ្ហាផងមានអវិជ្ជាផងតែគេមិនពោលដល់អវិជ្ជាចាគេអត់ពោលហេតុអីបានមិនពោលព្រោះថាមនុស្សយើងពេលធ្វើបុណ្យត្រូវតែប្រាថ្នាសេចក្តីសុខមែនអត់មែនណាឯប្រាថ្នាសេចក្តីសុខនេះអ្នកណាជាប្រធានចាតណ្ហាមិនមានអវិជ្ជាទេមែនអត់ណាព្រោះអញ្ចឹងគិតទៅយួរមូននៃវត្តាគេហៅថាសីសាវត្តាសីសាប្រែថាម៉េចក្បាលនៃវត្តាមានតែពីរគឺអវិជ្ជានិងតណ្ហាតែអវិជ្ជាជាមូនឬក្បាលនៃវត្តាជាអតីតតែបើតណ្ហាជាមូនឬជាក្បាលនៃវត្តាដែលកើតជាបច្ចុប្បន្នព្រោះអញ្ចឹងក៏ទៅចាត់ក៏ជាពីរតែក៏ពីរនេះពលមួយណាទៅតែមកទាំងអស់ចាប់ច្បាស់ណាអាគឺគ្រូមិញគឺថាអតីត5ឯងហើយអាចាំបានដែរណាអតីត5ចាំទៅដល់ហើយចាស់ចាំនិយាយគ្នាប្រទេសថា5ចៃអវិជ្ជាតណ្ហាកម្មភវិបាទានចាស់ត្រូវហើយហ្នឹងឯង5យ៉ាងណាសាច់ភពយើងយកតែកម្មភពចាស់ក្រាហ្នឹងឯងភពឲ្យតាមហ្នឹងចាស់សង្គ្រោះតាមដល់ព្រោះថាវាមានហេតុផលណាកុំគិតថាអ្នកខ្លះរៀនថាពិធមអត់មានអីមានតែចិត្តជាសេចក្ដីនិពាននិយាយតែប៉ុណ្ណានិយាយស្រួលហើយបងឲ្យរៀនចាំងងាប់វាមានលំដាប់នៃការស៊ីចម្រៅទៅតាមលំដាប់ចាស់ធัวនៅក្នុងសាសនានេះតែនៅនិយាយព្រឹបឲ្យអស់ហើយអត់បានចាស់នៅក្នុងប្រាំចាស់ចឹងឯងក្នុងអរិយនិយាយពេលខ្លះចង់និយាយដែរតែមើលអ៊ីនទ្រីបរិបាយានៈបរិបាកោរបស់លោកអាចារ្យសិនការចាស់ខ្លានៃយានអាយានមានន័យថាយល់ដឹងត្រឹមត្រូវល្មមឯណោល្មមអាចទទួលបានឯណោមែនណាចាស់តទៀតនេះពាក្យថាគិលេសណាម៉ែបន្តិចហើយទីបាច់ឆើតដែរនេះព្រោះអញ្ចឹងគិលេសជាហេតុឲ្យធ្វើកម្មតើមានកម្មត្រូវតែមានវិបាកព្រោះអញ្ចឹងកើតទុកឯណោទុកហើយបើផ្លែឲ្យស្រួលស្រួលនៃឲ្យស្រួលខ្លីគឺគិលេសជាហេតុឲ្យដល់ទុកមានទុកក្នុងអបាយភូមិជាដើមនេះអញ្ចឹងចប់បងចាស់នៃនេះត្រូវមកពួកគណអានខ្លីផ្សេងផ្សេងទៅគាត់និយាយតែអញ្ចឹងមែនចាស់តែរូបវិកហៈនឹងក្នុងវិភាវនីជាដើមក៏វិកហៈបែបអธิบายធាតมันបានអธิบายដល់សភាវៈធัวអីបណាក៏អธิบายរូបធាតថាអីធាតនេះមានន័យថាម៉េចគិលេសតិគឺសោមឧបតពតិផ្លែថាក្តៅកាហាយភាតិយតិគឺเบียดเบียนក៏ផ្លែធ្វើកហៈលក្ខណៈអธิบายរូបស័ព្ទនៃវយាករកណាមន្តតទៀតបានណាខ្លីនេះណាក្លែងនេះមានអីសួរអត់អត់ទេណាទីបាយអស់ហើយសួរអីទៀតណាអត់ទៅទៀតសួរថាអកុសលធម៌ពួកដតីមានពួកអាសវៈជាដើមពួកនីមួយៗមិនឈ្មោះថាជាកិលេសទេឬទៅលោកទៅពូលពួកដែលឈ្មោះថាកិលេសជាពួកមួយផ្សេងយ៉ាងនេះបើចាំមើលសភៅបាក់មើលអានោះទេណាអានឹងមើលសពថ្ងៃហើយមើលណាគេគិតសួរថាម៉េចចាសួរថាម៉េចយល់ឡាននេះគិតសួរនេះយល់ឡានគិតយល់ឡានណាសួរថាម៉េចចង់សួរថាអីគិលេសផ្សេងៗនេះវាមិនធ្វើចិត្តឲ្យសោះហ្មងទេឬមែនអត់មិនគេនិយាយថាគិលេសធ្វើចិត្តឲ្យ
សើមងតែមួយយ៉ាងឯកលេសផ្សេងផ្សេងគឺអាសវៈអូគៈយោគៈមែនអត់ពួកនេះជាដើមនេះមិនធ្វើចិត្តឲ្យសើមងតែឬក៏ចង់ដឹងយ៉ាងនេះព្រោះចឹងក៏ថាមិនក៏ប្រាប់ថាកិលេសធ្វើចិត្តឲ្យសើមងអានេះចង់សួរអញ្ចឹងណាអាមន់នេះបានអាក្លិនស្អីក្លិនផ្សេងវាមានកម្លាំងណាកណាកណាអង្គចិត្តហើយនេះមានកម្លាំងហ្មងចារសិតាជីវិតមានជីវិតមានន័យយ៉ាងម៉េចទេយ៉ាងតែហាក់បីដូចតែក្នុងលោកនៃចក្រវាលមានតែយើងម្នាក់ឯងហ្មងមែនតើចូលចិត្តមែនណាអត់មែននិយាយលេងទេណាមែនមិនជាកំ pl ែងគេចូលចិត្តមែនណាកណាតែចេញពីឡានទៅកន្លែងបេនឡានទៅចូលឡានទៅក្រោយឡានហ្នឹងឯងបើគេថាទៅធ្វើអីហ្នឹងទៅហត់ផ្សែអត់ទេចាស្លាញ់មកតែច្រើនដល់ពេលកំបានឯងចាចង់ងាប់ហ៎អាស្គួយយ៉ាងអានោះដើមមេដីវាកដៅហើយវាប៉ះព្រៀងចាប៉ះនេះមកទៀតបានសំភារវាស្គួយហ្មងទីទួយមែនយូរយូរបានមានឡានម្ដងស្រុកកណាទ្រមមានឡានហ៎ឡានខ្លះនេះណាឡានតាហ៊ានទៀតពេលភ្លៀងកដៅខ្លាំងភ្លៀងពុបឡានបោះពុបហត់តាមរត់តាមឡានហត់វាក៏អស់មកដីផងអាស្អីផងណារត់តាមហត់ឯធ្វើអីរត់តាមឡានហត់ទៅមើលអូដល់កមកអូនតាឯងដល់ឡាទៅពីទួយមកហើយត្រូវនិស័យអញ្ចឹងឯងមាននិស័យមួយគ្នាអាតទៅទៀតឆ្លើយថាឆ្លើយថាសំបីពួកដតីដែលពលមកហើយទាំងអស់ក៏ឈ្មោះថាកិលេសនោះឯងព្រោះសតតែជាហេតុធ្វើឲ្យចិត្តសៅមងឬបៀតបៀនចិត្តដោយសភាវៈទាំងអស់គ្រាន់តែមួយពួកមានអាការៈធ្វើឲ្យសៅមងផ្សេងគ្នាត្រង់អាស្រ័យអាការៈដែលធ្វើឲ្យសៅមងផ្សេងគ្នាទាំងនេះចែកកិលេសទាំងនោះជាក្រុមជាប្រភេទផ្សេងគ្នាដូចជាកិលេសខ្លះធ្វើចិត្តឲ្យលំបាកដោយអាការៈរារាំងកុសលដែលប្រព្រឹត្តទៅជាមួយឈាមជាដើមត្រង់កំណត់កិលេសទាំងនោះទុកជាពួកមួយផ្សេងដែលឡែកត្រង់ត្រាស់ហៅថានិវរណៈយ៉ាងនេះជាដើមចំណែកកិលេសទាំង10នោះមិនមានអាការៈពិសេសយ៉ាងនោះកើតឡើងហើយគ្រាន់តែធ្វើចិត្តឲ្យសៅមងឬបៀតបៀនចិត្តប៉ុណ្ណោះទើបទ្រង់កំណត់ទុកជាពួកមួយត្រាស់ហៅដោយត្រង់តាមសភាវៈដែលមានថាកិលេសប៉ុណ្ណោះបានដល់ធម៌10យ៉ាងមានលោភៈជាដើមដែលមានវចនថៈនិងលក្ខណៈដូចបានពោលមកហើយក្នុងបរិច្ឆេទទី2នោះបន្តទៀតចំណែកក្នុងអត្ថកថាទាំងឡាយហៅធម៌10យ៉ាងទាំងនេះថាកិលេសវត្ថុព្រោះធម៌ទាំងនេះជាកិលេសព្រោះជាហេតុឲ្យចិត្តសៅមងក្តៅក្រហាយផងជាវត្ថុគឺជាទីតាំងអាស្រ័យរបស់សត្វទាំងឡាយអ្នកមិនទាន់អស់អាសវៈផងសេចក្តីថាកិលេសពួកនេះនឹងហៅថាកិលេសប៉ុណ្ណោះក៏បាននឹងហៅថាកិលេសវត្ថុក៏បានដែរនេះអត្ថកថាទាំងឡាយមើលណាចាអានមកយល់ឡានចាំយល់ណាយល់ឡានយល់មិនមិនយល់មិនគិតកំពុងអធិប្បាយធម្មតាសាមញ្ញអីកិលេសទាំងអស់នេះនិយាយមកភាសាខ្មែរគឺវាធ្វើចិត្តឲ្យឈ្មោះថាលោភៈសម្បីកាត់កាមាសវៈក៏ដោយឬស្អីកាមរាគៈសង្យោជនៈក៏ដោយឬកាតកាមរាគៈនុសយៈក៏ដោយឈ្មោះថាធ្វើចិត្តឲ្យសៅមងដូចគ្នាតែអាការៈដូចគ្នាអត់ក៏អាការៈដែលវាធ្វើចិត្តសៅមងតែវាមានអាការៈពិសេសគឺវាទៅរៀបរៀងឈាននឹងវិបស្សនាគេក៏ហៅថានិវរណៈដោយអាការៈថាវាត្រាំទុកសណ្ដានទុកនៅក្នុងសណ្ដានគេហៅថាអីអាសវៈប៉ុណ្្នឹងឯងចាមែនអត់ហ្នឹងហើយគេហៅអញ្ចឹងតែយ៉ាងណាមិញវាកិលេសសោមងដូចគ្នាតែវាមានអាការៈពិសេស
ចែងទៅថាវាមានលក្ខណៈថាវាត្រាំឬប្រកបឬអាស្អីអាចងសត្វទុកជាដើមព្រោះនេះវាមានអាការៈមួយទៀតព្រះអង្គក៏ហៅឈ្មោះទៅតាមនឹងដែលវាមានអាការៈអញ្ចឹងតែកិលេសទាំង10នេះតែកិលេស10យ៉ាងវាខុសពីពួកផ្សេងៗចាវាកើតឡើងមកហើយពេលខ្លះវាកើតឡើងមកវាចាំបីរៀបរៀងឈានអញ្ចឹងកិលេសពួកនេះអត់មែនអត់អាបើថារៀបរៀងឈានកិលេសហ្នឹងគេហៅថាម៉េចអឺហ្នឹងហើយចាតែបើថាកើតមកធម្មតាដែលសភាវាដែលវាមាននៅនេះជាប់ជាពាក្យនៅក្នុងអារម្មណ៍គេគេហៅថាម៉េចលោភៈតោបើថាកើតឡើងមកហើយចំទាស់ខឹងគេហៅថាម៉េចតោសៈតោមែនអត់តែបើថាវាធ្វើចិត្តឲ្យសោហ្មងតោសៈនេះធ្វើចិត្តឲ្យសោហ្មងកើតឡើងមកហើយវាទៅរៀបរៀងឈានគេហៅថាម៉េចនិវរណៈឬគេហៅថាភៀបាទិនីវរណៈនេះហិញចាចោចេះមែនអត់អាតែបើថាគេលេសធម្មតាកើតឡើងមកនេះគេហៅថាគេលេសតោវាមិនទាន់មានអាការៈពិសេសស្អីណាចេញទៅបកបស័តទុកឲ្យអត់មានទេចាតែពេលវាកើតឡើងមកត្រឹមតកើតឡើងមកឲ្យធ្វើចិត្តឲ្យសោបងលោកក៏ហៅថាគិលេសធម្មតាទៅនេះហើយយ៉ាងយើងហេវឆាន់អីចឹងនេះចង់ឆាន់អីក៏ឲ្យអ្នកគ្រូទៅរោងមកទៅមានអីបើមិនរោងអត់ចេះគេសិនទៅនឹងគេហៅថាគិលេសធម្មតាចឹងហីអាតែបើថាវាមានអាការៈរៀបរៀងផ្សេងឬកើតឡើងមកឲ្យបកបស័តទុកក្នុងវត្តដាក់ឬចងសត្វទូនៅក្នុងវត្តដាក់ពួកនេះជាដើមគេក៏ហៅថាអាការៈវាទៅតាមនឹងទៀតតែទាំងអស់ហ្នឹងគេឈ្មោះថាគិលេសដូចគ្នាក៏ចង់ស្រាប់ចឹងណាអមតទៅទៀតចំណែកក្នុងអត្ថកថាទាំងឡាយហៅធัว10យ៉ាងទាំងនេះថាគិលេសវត្ថុគណាឈប់សិនណាចាស់ម៉ែកន្លែងនេះកណ្ដាលក្នុងអត្ថកថាទាំងឡាយក៏ចេញមកវាចេញមកគឺមិនដឹងនៅកន្លែងណាចាស់កណ្ដាលរស់មកឡើង3ឆ្នាំហើយណាតើត្រូវឃើញណាតិចរួចមកហើយណាអត្តកថាបរិសិនបរិសំពិធិមានយ៉ាងស្អីតើកណាត្រូវមកឃើញតើតើឃើញអូមកពីកន្លែងនេះសោះកណាបរិសំពិធិមានភាក2យ៉ាងដូចគ្នាឡៅផាន់លោកគ្រូថាមាននដូចគ្នាភាក2ដូចគ្នាព្រោះថាមាននលោកគ្រូថាមាននធ្វើមកពីចេញពីហ្នឹងប្រវៀននេះវាមាន2ច្បាប់ភាកទី1ភាកទី2ព្រោះចាំម្ចាស់តាអានលោកគ្រូធម្មនន្ទអានច្បាប់ទី2ក្រៅទៅដាក់តំព័រឲ្យទេចាំក្រៅទៅដាក់ឲ្យអានបាននៅប្រែ9ចិត្តតែមិញខន្តវាមករឹបបាក់បាទបាយលាវអាណាប្រតិសម្ភិទាមេភាក2ណាចាអាបើថាដល់ភាក3000កណាដល់ភាក2តំព័រ37ប៉ុណ្ណឹងចាតំព័រ37តែបើថាប៉ុនលោកធម្មនន្ទក្រៅទៅបានមើលតែកណាទៅមើលអឺតមើលឲ្យមានទីភាកដូចគ្នាបើចឹងត្រង់គ្នាអត់អីទេកណានេះកណាក៏រួយយូរចារួយយូរអានទៅឲ្យគិតប្រហូនហ្នឹងបើចឹងកណាចង់ដាក់សភៅនេះកន្លែងណាក៏ដល់ចាឲ្យតែមានកណាចង់រោគទាំងអស់កន្លែងគ្រប់កន្លែងអាដើម្បីថាឲ្យវាស្របទៅតាមដែលយើងរៀនផងតែត្រឹមតែការអធិប្បាយមកយើងយល់ហើយចាយើងយល់ហើយថាហេតុផលគឺម៉េចអាតែកណាក៏អ្នករួសាធកៈមកពីកម្ពីណាកម្ពីណាកណាចូលចិត្តអញ្ចឹងអាត្រឹមតែការអធិប្បាយមកយើងយល់ហើយអាមើលណាក្នុងអត្តកថាទាំងឡាយគឺអត្តកថាបរិសម្ភិទាមិហ្នឹងឯងអមន់ព្រោះជាហេតុព្រោះជាហេតុឲ្យចិត្តសៅមងក្តៅក្រហាយផងជាវត្ថុគឺជាទីតាំងអាស្រ័យរបស់សត្វទាំងឡាយអ្នកមិនទាន់អស់អាសវៈផងសេចក្តីថាកិលេសពួកនេះនឹងហៅថាកិលេសប៉ុណ្ណោះក៏បាននឹងហៅថាកិលេសសវត្ថុក៏បានដែរអាក៏គឺ
កិលេសនេះហៅថាកិលេសធម្មតាក៏បានមានន័យថាកិលេសបើអាចេតសិក10តួនេះក៏កិលេសណែគេក៏ហៅថាសភាវៈដែលធ្វើចិត្តឲ្យសៅមងនេះហៅថាកិលេសដែរតែបើថាកិលេសវត្ថុនេះគឺវត្ថុប្រែថាម៉េចចាទីតាំងទីអាស្រ័យរបស់សត្វទាំងឡាយសត្វទាំងឡាយដែលមិនទាន់អស់កិលេសគេហៅថាកិលេសវត្ថុគឺសត្វដែលមានកិលេសហ្នឹងឯងអាស្រ័យកិលេសហ្នឹងឯងការធ្វើក្នុងការធ្វើកម្មមែនអត់នេះប្រហែលចឹងគាត់ថានេះជាវត្ថុគឺជាទីតាំងអាស្រ័យរបស់សត្វទាំងឡាយដែលមិនទាន់អស់អាសវៈគឺសត្វដែលមានអាសវៈត្រូវតែអាស្រ័យគីកិលេសមែនអត់ក៏គឺការធ្វើកម្មឬធ្វើទានធ្វើអីទាំងអស់នេះគឺសត្វទាំងឡាយហ្នឹងឯងដែលមានអាកិលេសវត្ថុហ្នឹងឯងប្រភពតោចាំបានអត់តែយើងពួកយើងនេះចាឬបកគួលតួតោនេះព្រោះតែមិនទាន់អស់កិលេសហ្នឹងឯងទៅធ្វើកម្មមែនអត់ព្រោះអញ្ចឹងអាស័យកិលេសហ្នឹងឯងគេហៅថាកិលេសវត្ថុវត្ថុកន្លែងនេះវត្ថុកន្លែងនេះក្នុងអត្តកថាបរិសម្ពធិមេថាទីតាំងទីអាស័យរបស់សត្វទាំងឡាយអាស័យនឹងការធ្វើកម្មព្រោះអញ្ចឹងទៅហៅថាកិលេសទាំង10ហៅថាកិលេសសវត្ថុតែបើថាมันបានអាស័យត្រឹមតែសម្លឹងថាវាកើតឡើងមកហើយធ្វើចិត្តឲ្យសៅហ្មងគេក៏ហៅថាកិលេសតែបើឯកិលេសទាំង10នេះទីតាំងជាទីតាំងที่អាស័យរបស់សត្វគេក៏ហៅថាកិលេសវត្ថុប៉ុណ្ណឹងឯងចាក្នុងបដិសន្ធិនេះលោកថាសត្វទាំងឡាយអាស្រ័យកណាធ្វើកម្មកណាចឹងព្រោះអញ្ចឹងទៅហៅថាកិលេសវត្ថុចាអពកថាគេប្រាជ្ញាណាវត្ថុនេះអាបតិតិតទីតាំងមែនណាបតិតិតមែនអត់បតិតិតតាណែណាព្រោះជាទីតាំងที่อาศัยរបស់សត្វទាំងឡាយដែលមានកិលេសណាចានេះគេប្រើពាក្យហ្នឹងបងចាប្រចាំក៏សរុបមកថាកិលេសនេះប្រើហៅថាកិលេសធម្មតាក៏បានឬកិលេសវត្ថុក៏បានបើកិលេសគឺបើឈ្មោះថាកិលេសមានន័យថាត្រឹមតែធ្វើចិត្តឲ្យសៅហ្មងពេលកាលឡើងមកមែនអត់បើថាកិលេសវត្ថុពើបគឺសត្វទាំងឡាយដែលមានកិលេសអាស័យកិលេសហ្នឹងឯងក្នុងការធ្វើកម្មនេះទីតាំងที่อาศัยគេហៅថាកិលេសវត្ថុយ៉ាងចឹងទៅអាមន់ណាតោះណាកន្លែងនេះមានអីអស់កម្មកន្លែងនេះយកទៅកម្មដល់នៅភាវៈជាកម្មបត់ទេគឺកណាកម្មចាស់កម្មបត់ប្រឹងឯងប្រថាកិលេសជាហេតុឲ្យដល់ទុក្ខនេះចាស់យ៉ាងណាមិញត្រូវតែអញ្ចឹងឯងដែលដែលវាមិនដល់ឋានៈជាកម្មបត់ទេតែវាអត់ឃើញរូបអរធំខ្លាំងដឹងផងព្រះបាននេះទីនេះចាពាក្យថាកម្មកណាកម្មក៏បានកម្មបត់ក៏បានណាប្រភេទខ្លះសម្រាប់ទៅឲ្យវាអត់ងាប់ទេណាណាយើងនឹងចង់ធ្វើបាណាទីបាណាមួយនេះតែវាអត់បានអត់បានក៏អត់ទៅអត់ងាប់តែយ៉ាងណាមិញពាក្យថាទោសៈកើតឡើងហើយនឹងសម្រាប់គេហើយនៅវាយគេបាក់ដៃបាក់ជើងហើយស្បីមិនងាប់ក៏ដោយមកកើតជាកម្មបត់ក៏ដោយយ៉ាងណាមិញត្រូវតែការជាកម្មមែនអត់បាទតែយើងរៀនមកហើយកម្មនិងកម្មបត្តិដូចគ្នាអត់អត់ទេបើកម្មបត្តិត្រូវតែគ្រប់អង្គនៃកម្មបត្តិមែនអត់បើថាមិនគ្រប់គេមិនហៅថាកម្មបត្តិទេគេហៅតែកម្មនេះយើងរៀនមកហើយណាកុំភ្លេចណាម៉ែរៀនប្រជិន7ភ្លេចប្រជិន5អត់បានទេណាអាមន្តទៀតសួរថាថៃណនិងមិត្តភ័ក្ដិសំបីជាសភាវៈធម៌ផ្សេងគ្នាទោះបីដូច្នោះក៏ជាធម្មជាតិដែលត្រូវកើតរួមគ្នាជានិច្ចមិនកើតបែកគ្នាមិនមែនឬក្នុងពួកនិវរណៈត្រង់ត្រាស់សំដែងធម៌ពីរយ៉ាងនេះជានិវរណៈជាមួយគ្នាថាថៃណមិត្តភ័ក្ដិនិវរណៈព
រោះហេតុអ្វីក្នុងពួកកិលេស10យ៉ាងនេះទើបទ្រង់ត្រាស់ចំពោះតែថៃណៈប៉ុណ្ណោះថាជាកិលេសម្យ៉ាងមិនបានត្រាស់រូបមិត្តភ័ក្ដិទុកផងនេះឃើញអត់កណាសួរហើយសួរទៀតមកហើយឃើញហ៎កត់ចាំប្រាប់ថាម៉េចដែលយើងរៀនមកនេះយ៉ាងសំបីនឹងក្នុងនិវរណធម៌នេះថាតើម៉េចយ៉ាងនិវរណធម៌មានប៉ុន្មានដែលយើងរៀនមានប៉ុន្មាន6នេះ5តាមកទៀតណាថាយើងរៀនពេលថាយើងរៀនហ្នឹង5ហើយ6 16 18ហើយបងណាអាមើលណា6គឺកាមឆន្ទៈនិវរណាព្យាបាទៈនិវរណាធីណមេថានិវរណាឃើញអត់និយាយមកគូគ្នាបងអត់អើពេលកើតនឹងយើងនិយាយមកគូគ្នាហើយឯទាំងពីរហ្នឹងកើតគូគ្នាចាចាស់ធ្លាប់រៀនអត់ប្រភេទ2កណាធ្លាប់សរសេរហើយសហកតិជ័យមែនអត់មែនណាអាសហពេលថាម៉េចមួយអន្លើក៏ស្ដែងថាវាកើតព្រមព្រមគ្នាកថាជ័យកតិជ័យពេលថាម៉េចពេលខ្លះគ្រាខ្លះគ្រាខ្លះវាកើតបើថាកើតត្រូវតែកើតទាំងពីរបើមិនកើតគឺមិនកើតមែនអត់អាប្រជាពេញចាស់តាអានមើលកណាសេអស់ហើយចាអាចភ្លេចសហកតិជីវាមានសហកតិជីហើយនានាកតិជីហើយនឹងកតិជីធម្មតាក៏មានតែយកអាសហតាអាផ្សេងបាក់យកវានេះហើយសហកតិជីនេះវាកើតព្រមគ្នាការព្រមគ្នាមានន័យថាម៉េចមានន័យថាបើថាធីណកើតមិថាត្រូវតែការប្រធីណផ្លែហើយថាម៉េចផ្លែថាម៉េចធ្វើចិត្តឲ្យម៉ែធីណផ្លែថាម៉េចរុញរីមិថាធ្វើជេរទៅសឹកអីហ៎ពួកស្រីជំនះប្រហែលបានទេណាធីណាបែរថាអីធ្វើអីធីណាធ្វើចិត្តអីរុញរីមិថាធ្វើជេរសឹកអីសៅបងបើធ្វើចិត្តអីសៅមកមិថាកើតកិលេសហ្នឹងចាគេកំពុងនិយាយថាមិថាវាអត់កើតកិលេសនេះខុសទៀតហើយគេអត់មេតមិថាធ្វើអីមិថាធ្វើអីមែនធ្វើចេះសឹកហ្នឹងហើយនឹងធ្វើអីចេះសឹកឲ្យម៉េចព្រាថយរយធាព្រាថុយរយធាអាណារុញរាថយណានឹងខ្មែរប្លែមិនកណាមប្លែមយល់ដែរហ្នឹងណាមានថាបែរថាម៉េចមិតអាទីណារុញរាអាវាក៏លក្ខណៈដូចគ្នាមែនដែរលក្ខណៈដូចគ្នាតែក៏អាយីប្លែដូចគ្នាគឺទីណាធ្វើចិត្តឲ្យរុញរាមិតថាធ្វើចេតសិកឲ្យរុញរាអានិយាយថារារាថយរយធាធានីធីនុកថាទៅណាអាក្រាំដឹងខ្មែរដែរណាតែតាំងពីហ្នឹងដូចគ្នាអត់អត់ទេចាគឺទីណាធ្វើអីចាត់មិថាធ្វើអីចេតសិកតែតាំងពីហ្នឹងបើវាកើតហ្នឹងចាស់នេះបើវាកើតនេះយ៉ាងករណីសន្មតថាអាយ៉ាងលោភៈកើតឡើងនេះវាត្រូវតែមានអីទៀតធីណាហើយត្រូវមានទៀតមិថាមែនអត់នេះមិថានេះហើយឯតួចេតសិកផ្សេងផ្សេងនេះចាឯធីណាវាធ្វើចាត់ធ្វើចិត្តនេះឲ្យម៉េចរុញរាតែមិថាវាធ្វើសម្បយធ្វើផ្សេងផ្សេងគឺចេតសិកផ្សេងផ្សេងឲ្យរុញរាមែនអត់ព្រោះអញ្ចឹងវាត្រូវការព្រមគ្នាអត់ការព្រមគ្នាបើអញ្ចឹងក៏ទៅប្រើពាក្យថាសហកតិជិសហបើថាការព្រមគ្នាកតិជិបើថាវាមិនកើតក៏គឺវាមិន
มันกาดบ่ถ้ามันกาดทีนะมีถ้าเท่าแต่มันกาดแต่บ่ถ้ากาดไหมสหะกาดพรุ่งพนีนี่ก็จะปราบเพียงนั่งเพราะฉะนั้นสรุปมองคือจังปราบถ่ายกลายเป็นเชิงกับปรากูคนนี้จ้ะสมบัยทีนะมีถ้านิรณะก็ปราบพรุ่งพนีไม่นัดแต่เป้มาดอลกี่แหล่ปุ๊บเนี่ยได้เกิดกี่แหล่มีแต่มวยโกนก็คือทีนะแต่มิถะเกิดกี่แหล่ออดออดกระทาเหตุผลไม่กันจังกลายเป็นเซ่ไม่ก็เกิดกี่แหล่แต่เซ่มิถะมันเกิดกี่แหล่พระทาวิโกนการรวมคณีพระทาเหตุผลอะไรกลายเป็นเซ่ทีนะมิถะนิวรณะก็การรวมគ្នាហេតុអីបានកិលេសយកតែទីណាអត់យកមិធៈហេតុផលក៏ចង់ប្រាប់អញ្ចឹងហេតុផលគឺអីញ៉ាប្រាប់សិនបាទកិលេសធ្វើចិត្តអីសៅហ្មងរូបវិខៈថាម៉េចចាចិត្តតាំងកិលេសាតេមែនអត់ធ្វើចិត្តឲ្យសៅហ្មងក៏សម្លឹងត្រង់ណាសម្លឹងត្រង់ចិត្តមែនអត់ហ្នឹងហើយក៏មិនបានស្រឡងមិនបានសម្លឹងត្រង់ជេតើសើប្រហែលអញ្ចឹងមិធៈនឹងកាយកិលេសបានអត់អត់ប្រអញ្ចឹងមិថាត្រូវតែយកនៅណាទេអូននេះប្រោតែมันកើតគីឡេសតែការពត់ហើយវាកើតមួយគ្នាអត់កើតមួយគ្នាតែសំបីកើតមួយគ្នាក៏ដោយកើតក៏มันយកដែរព្រោះថាកើតសម្លឹងថាធ្វើចិត្តឲ្យសៅហ្មងតើបយកតែទីណាព្រោះថាគីឡេសបែរថាម៉េចធ្វើចិត្តឲ្យសៅហ្មងតែសៅហ្មងអត់បានទេណាតែសៅហ្មងវាវែកឡើយហើយធ្វើចិត្តឲ្យសោមមិនអត់ព្រោះអញ្ចឹងមិថាអត់កើតគិលេសបានតែមួយគឺថេណាព្រោះមិថាវាធ្វើជេតសាមួយអត់កើតគិលេសតែអកុសលជេសិងមានប៉ុន្មាន14ដែលកើតគិលេសមានប៉ុន្មាន10វាទៅប៉ុន្មាន4 4គឺអិសាមច្ចរិយហ្នឹងក៏កើតចាហេតុអីបានអិសានេះមើលណាโมหะอหิริกานุตตปาอุทธัจจะเนี่ยเกิดกิเลสบ้านทั้งอ่อนบ้านไม่กะอหิริกานุตตปาโยกตบ้านเหตุไออิสามัจฉริยะก็กุจจะมันเกิดกิเลสตะพองโยแต่โตสะแต่มวยยะแต่เมงเกมันสู้ได้จัดแต่ก็อาจจะมีเนี่ยสู้ได้เจอคณะเจอทางมีเกสู้ได้ព្រោះតែសំបីកណាកណាគ្នាសង្ស័យដែរព្រោះអញ្ចឹងគេមាននេះគេឈ្លេះជាងយើងទៀតដែលគេសង្ស័យហេតុអីចាំភេទរៀនមកហើយសួរម្ដងមកសួរម្ដងព្រោះវាអីចាកូនគេកូនមេតាមមេអាកូនខ្លះវាមេខ្លះកូនខ្លះវាទៅតាមមេផងហ្នឹងនេះអមហេតុផលគឺអញ្ចឹងចាវាឲ្យគួរឲ្យចាប់អារម្មណ៍ត្រង់ថាអីមោហាអហិរិកាអនុតបឧទ្ធចានេះក៏គេលះបានទាំងអស់សំបីក៏ជាកូនវាក៏ដែរមែនអត់នេះក៏ជាកូនមោហាកើតមេនេះក៏កូនវានេះតោអស់លោភៈក៏ជាមេទិដ្ឋិមេនេះក៏កូនបើអញ្ចឹងក៏គេលះបានអស់ពួកនេះបានតែចៃដនយ៉ាងណាអីតោសានេះវាកើតមេតែកូនរបស់វាគឺអ៊ីសាមច្ចរិយៈនឹងគូកូចាហេតុអីបាន3នេះມັນកើតគីឡេសតែឯកូនផ្សេងៗມັນកើតគីឡេសមានបញ្ហាទេវាទៅតាមមេហើយតែហេតុអីអ៊ីសាមច្ចរិយៈគូចានេះມັນកើតគីឡេសអឺចាសំអាតអីយ៉ាមូលហេតុណា
បើមិនសួរខ្លាំងវាដេកឡើយហ្នឹងហើយចាម៉ាញបានភ្លេចឈ្មោះទេណាណាឆ្លើយម៉ាត់នេះគឺកប់សេរីបងអានេះ iPhone 11ដល់ទៅចាញ់គិតហេតុផលតិចមើលម៉ានេះចាអ៊ីសាមត្ថយៈពេលវាកើតនេះវាកើតឯណាចាអើតែតោសាកើតឡើងចាំបាញ់មានផងនេះអត់អើហ្នឹងឯងហេតុផលលេណាអ៊ីសាមត្ថយៈក៏គួតចាញ់នេះពេលវាកើតអ៊ីសាលក្ខណៈវាមិនចាញ់និយាយចាំមើលចំណែនបើចំណែនសុខថាយើងត្រេកអអត់អាការមិនត្រេកអរគឺអីតោសាហ្នឹងហើយមែនអត់អើព្រោះតែយើងច្រណែនគេហ្នឹងហើយយើងមិនចង់ឲ្យប្រាំឃើញសម្បត្តិគេនេះយើងច្រណែនគេឯលក្ខណៈច្រណែនគឺគេឯលក្ខណៈចែកតោពីណាលក្ខណៈច្រណែនគឺអ៊ីសាតែសុថាដែលយើងមិនចង់ឲ្យគេបានអញ្ចឹងឯលក្ខណៈដែលមិនចង់ឲ្យគេអញ្ចឹងគឺអីតោសាហ្នឹងឯងចាព្រោះអញ្ចឹងវាកើតនៅក្នុងតោសាមែនអត់មច្ឆរិយាលក្ខណៈនេះគឺម៉េចកំណាញ់កំណាញ់ស្រីថាយើងចង់ឲ្យស្អីគេអត់ចាអត់ចង់ឲ្យទេមែនអត់ហ្នឹងហើយអត់ប្រាថ្នាឲ្យគេមានប្រើប្រាស់សម្បត្តិរបស់យើងមែនអត់ឯកំណាញ់ក៏គឺកំណាញ់សម្បត្តិហ្នឹងតែយើងសុខថាយើងប្រាពេញចិត្តឲ្យគេប្រើសម្បត្តិយើងអត់អាមិនពេញចិត្តគឺអីតោសាព្រោះអញ្ចឹងឯទាំង3នេះយ៉ាងណាមិញត្រូវតែកើតនៅក្នុងតោសាតែតោសាកើតឡើងពេលខឹងចាំបាច់មានអ៊ីសាអត់អាពេលកណាខឹងម្ចាស់សេរីជិះនេះកណាចាំបាយទៅចំណែនចាស់ស្រីយត់ចាំបាយយត់ចាអត់ចាំបាយទេចាខឹងត្រមតែធម្មតាប្រហែលអញ្ចឹងអ៊ីសាមច្ឆរិយាក៏គួតចានេះមិនចាំបាច់កើតគិលេសទេចាព្រោះតែពេលខ្លះអាយ៉ាងណាមិញយកតែមេកូនត្រូវតែតែមកដែរចាព្រោះអញ្ចឹងក៏មិនចាំបាច់យកទេតែតោសានេះកើតឡើងមិនចាំបាច់មានពងនេះក៏បានព្រោះអញ្ចឹងក៏ទៅយកតោសាកើតជាគិលេសតែមួយចាគ្រូនៅក្នុងលោភៈនោះពេលខ្លះអត់មានទឹកឆែកអត់មានអ្នកដែរណែអត់មានយ៉ាងហ្នឹងចឹងនិយាយទៀតឡើយអាយល់ថ្ងៃនេះសិនក្លេចាំបានអត់អាបានតែពួកនេះចាលោភៈទេទេនឹងមាននេះអាម្ដងទៀតម៉ែលោភៈកាយក្លេសទេទេកាយក្លេសមាននេះកាយក្លេសហេតុអីបានទាំង3នេះមកកាយក្លេសដូចគ្នាចាឯលោភៈយកតែមួយបានហើយមិនយកទេទីបានអត់ម៉ែអត់អត់ក៏អត់ទេចាតែទិដ្ឋិទៅតកាលឯណាកាលោភៈអានឹងវាមានហេតុផលទេចាតែហេតុផលរបស់វាព្រះអង្គហៅថាអេសូហាមាត់សមីនេះជាស្រីនេះជារបស់អាត្មាអញមានអត់អេការប្រកាន់វាមានប៉ុន្មានការប្រកាន់ណាការប្រកាន់មាន3មែនអត់ប្រកាន់ដោយលោភៈប្រកាន់ដោយទិដ្ឋិប្រកាន់ដោយមាននេះមែនអត់ប្រហែលចឹងនេះឯធិតលោភៈប្រកាន់មិនប្រកាន់ត្រឹមតែជួបជំនឿតានេះក៏ជារបស់អញតែមានការលើកអត់មានការប្រៀបធៀបអត់អត់ទេមានតែជួបនេះគឺតោនេះគឺទឹករបស់អញជួបជំនឿប៉ុណ្្នឹងឯងផាន់យើងតែបើថាមាននេះមិនអញផឹកទឹកកូលេល្អជាងជាងគេអានេះមាននេះហើយណោនេះវាមានការយឺតនេះមិនការយឺតការប្រកាន់ឯការប្រកាន់នេះវាខុសគ្នាណោខុសគ្នាប៉ុណ្្នឹងវាទៅកើតគីគិលេសបានអញអញឃើញល្អជាងជាងគេមែនអត់ហ្នឹងហើយអញឃើញល្អជាងគេក៏គឺទិដ្ឋិអាការឃើញប្រកាន់ការឃើញព្រោះអញ្ចឹងទាំង3នេះក៏គិលេសបានដូចគ្នា
ណាសេផលគឺអញ្ចឹងតែក្នុងកពីមានទេណាក្នុងកពីអត់មានអធិប្បាយយ៉ាងណាទេណាព្រោះកណារស់អស់ហើយចាកណាអានអស់ហើយអត់មានអាតែកណាយល់យល់ថាគិតចង់ឲ្យយើងដឹងអញ្ចឹងហើយបានគិតនិយាយអញ្ចឹងអានេះកណាគេអធិប្បាយខ្លួនឯងណាអាព្រោះថាបើត្រឹមតែអធិប្បាយថាកិលេសឬធីណាអីមានថាមិនកើតកិលេសអីហេតុផលវាត្រឹមតែចាំវាមិនអាចអធិប្បាយបានតែកណាយល់យល់ថាវាអញ្ចឹងហើយអានេះកណាយល់នេះកណាសួរច្រើនណាសួរទៅអាចារ្យសំផនអាចារ្យឆៃវត្តសួរច្រើនណានេះដែលអាតាអ្នកដែលខ្លាំងខ្លាំងពួកអភិធម្មកណាសួរហើយក៏ហេតុផលត្រង់គ្នានឹងកណាទាំងអស់ត្រង់គ្នាអាហេតុផលគឺអញ្ចឹងសម្បីក្នុងអន្តកថាឌីកាមិនបានអធិប្បាយទុកទេចាអត់បានអធិប្បាយទុកតែយើងទៅសំឡឹងត្រង់ណាត្រង់វិក្ខាររបស់គាត់ដែលគាត់ថាចិត្តតាំងកិលេសាតែកន្លែងហ្នឹងយើងដឹងតបាត់អវាធ្វើចិត្តឲ្យសៅហ្មងព្រោះអញ្ចឹងបានតែធីណាតែមេត្តាมันបានធ្វើចិត្តទេវាធ្វើជេតសកនេះអាហើយឯលោភៈទិតិមាននេះដែលកើតកិលេសបានព្រោះថាវាមានអាការៈយឺតមានអាការៈប្រកាន់ខុសគ្នាលោភៈក៏ប្រកាន់មួយយ៉ាងឯទិតិក៏ប្រកាន់មួយយ៉ាងមាននេះក៏ប្រកាន់មួយយ៉ាងណាក៏អាស័យអានទៅហើយក៏គិតតាមហ្នឹងចាតែបើថាឲ្យតាមកម្ពីណាចាស់ទ្រួយវត្តកុំឃើញណាបើកណាអានអស់ហើយអត់មានឃើញទេមានតែអាស័យការអានគេថាប្រៀបធៀបហេតុផលមិនកើតចាំងបានអាមន់ឆ្លើយហើយណាកណាសួរឆ្លើយអស់ហើយណាអាមើលកណានិយាយត្រូវកណាអត់មន់ឆ្លើយថាព្រោះត្រង់សម្លឹងចំពោះចិត្តជាសំខាន់មិនសម្លឹងដល់ចេតសិកផងដោយអំណាចធម៌ទាំងនេះជាហេតុសៅមងនៃចិត្តព្រោះដូច្នោះទើបទ្រង់ត្រាស់ចំពោះតែថៃណៈដែលជាសេចក្តីរួញរាថយពីការងារនៃចិត្តប៉ុណ្ណោះមិនត្រាស់រូបមិទ្ធៈដែលជាសេចក្តីរួញរាថយអំពីការងារនៃចេតសិកចូលទុកផងសំបីមិទ្ធៈនោះប្រព្រឹត្តទៅមិនប្រាសចាអំពីថៃណៈក៏ដោយជាទេសនាដែលអនុលោមតាមអធិស្ស្រ័យនៃវេនយសត្វនោះឯងគណាត្រូវអញ្ញាត្រូវណាដែលគណាអធិប្បាយមិញគឺព្រះអង្គសម្លឹងត្រង់អីត្រង់ពាក្យថាកិលេសធ្វើចិត្តមិនអត់អាសម្លឹងត្រង់ថាវាធ្វើចិត្តឲ្យសៅហ្មងมันបានធ្វើជេតសាប្រអញ្ចឹងមេថាមិនទៅក៏ជាគីកិលេសព្រោះថាមេថាមានន័យថាធ្វើជេតសឹកឲ្យរុញរីមិនអត់អាឲ្យស្ដាប់តាមនឹងចាឲ្យហេតុផលយ៉ាងចឹងមួនចាកណាត្រូវតែចូលចាប្រុសតែកណាសម្រួលអស់លេងហ្នឹងចាសម្រួលតាមប្រុសថាចាឈឿនមើលចេកណាផងប្រុសកណាដាក់ទៅទៀតច្រើនចាចាអានទៅកណាជឿតែចាដឹងតែវិញណាកណាដាក់អត្តកថាអីឌីខាអីផ្សេងច្រើនទៀតណាណាឯណាមិនត្រាស់មិនចឹងណាមិនត្រាស់រួមអីកណាអើហ្នឹងហើយកណាត្រង់ចឹងហ្នឹងចាឈឿនមើលជាកណាផងចាហ្នឹងហើយសម្រួលកណាកែទៀតទៅចាកែទៀតច្រើនអានេះណាគឺសរុបមកគឺប្រាប់ថាគីឡេសកាត់សម្លឹងត្រង់ធ្វើចិត្តឲ្យសៅហ្មងតែប្រហែលចឹងមេថាទៅមិនកើតគីកិលេសក៏មានសំណួរសួរថាចាឯលោភៈទិដ្ឋិមីនេះមិនកើតកិលេសទាំង3
ក៏អាស្រ័យហេតុផលថាទាំង3ហ្នឹងវាមានការប្រកាន់ខុសខុសគ្នាមែនអត់យ៉ាងទិដ្ឋិប្រកាន់ថាម៉េចថាអញដើរមែនអត់ប្រកាន់ហ្នឹងប្រកាន់ហើយលោភៈនេះក៏ជារបស់អាត្មាអញនោះគឺពេញចិត្តមែនអត់ប្រកាន់ថាយើងអាប្រពន្ធយើងកូនយើងឡានយើងទ្រព្យសម្បត្តិយើងនេះគឺលោភៈបើទិដ្ឋិប្រកាន់បែបម៉េចបែបថានេះគឺអញដើរពេលឃើញណាឃើញអញឃើញតែមាននេះមានការប្រកាន់ថាម៉េចប្រកាន់ហើយមានការប្រៀបធៀបនឹងនេះដតែថាអញល្អជាងគេព្រោះអញ្ចឹងទាំង3នេះតើបកាយកិលេសបានទាំងអស់តែមិថាត្រូវធ្វើចេតសិកមិនបានធ្វើចិត្តឲ្យសៅបងព្រោះអញ្ចឹងក៏មិនបានយកមកក៏ជាគីលេសផងកន្លែងនេះណាអញ្ចឹងអាកណាមួនកន្លែងនេះមានអីអត់ស្អីមួនចាស់កាយរិទ្ធនឹងតាវ៉ាយលោកអាយយំមិនស្អីធ្វើការងារធ្ងន់ដាក់កាហ្វេចាំម៉ែកណាចង់មានគ្រឿងកាហ្វេមកទុកកន្លែងនេះមួយណាគ្រឿងកាហ្វេកាហ្វេមកយកញោមណាជួយឧបត្ថម្ភកាហ្វេគ្រូចាំបានចាំដាក់សាលាថ្មីកណ្ដាលឯងត្រង់របានត្រង់ទៅប្រកាសប្រាប់ទៀតនោះបានលមួមពេលរួយអាហ្នឹងឯងតែយកទៅដល់រួយហើយទៅប្រកាសប្រាប់ណាបាននិយាយធ្វើអីចាប់ផ្ដើមទៅមួយខែពីរខែមុនហ្នឹងឡោះអាយកមកឲ្យចាស់ឆោតនេះការពារចាស់ឆោតបានទេបាក់សឹងទេមកយកមកយកហ្នឹងអត់ទេតែយកមកកណ្ដាលអ្នកកាន់ឯងចាអញ្ចឹងចាស់កាន់ចិត្តល្អទៅពេកចាស់សំរែងរុនវាក់ឡោះបើកណ្ដាលកាន់រៀនឯងតែចាស់សម្លេងទូចទូចចង់ឆាកាហ្វេដែរសោតិចមកដោះមើលគ្រឿងក្នុងដោះមើលរឿងក្នុងមើលណែមើលណាខ້ອຍអស់ចារបស់ដែលគួរនឹងប្រើបានរាល់ឆ្នាំផងនោះមើលគ្រឿងកាហ្វេកណាទូចយ៉ាងហ្នឹងតម្លៃគេទិញឲ្យចាំដាវា10000មកលៀន2មកលៀន200000ណាមកលៀន200000តែវាចុះតម្លៃមកនៅប្រមាណ660150គេទីមកណាប្រើ3ឆ្នាំហើយណាអត់តន់អីផងណាប្រើម្នាក់ឯងហ្នឹងប្រើម្នាក់ឯងរបស់ប្រើដៃម្នាក់ឯងវាស្រួលតើប្រើណាដោះនេះដោះណោះដោះណោះដោះនេះឆ្ងល់មិនវាចេញទឹកមិនវាមើលមិនដោះអានេះយូអានេះខោះអានោះខែអានេះជាងតែអញ្ចឹងឲ្យខ້ອຍអស់លីជាងឃើញផ្ទះជាងគឺមានសេះភ្លើងណាស់ស្អាតនិយាយទៅយេរយងយកពោះវៀនហ្នឹងឯងមែនណាអញ្ចឹងមើលអើយតែផ្ទះជាងហើយផ្ទះខ្សែភ្លើងហើយមិនគឺមានផ្ទះស្អាតគេទេម្ដងវាឆ្នៃអីវាអាភ្លើងចេះអាភ្លើងចុះអាឆ្នៃនេះកែនេះកែនោះមកទៅដល់ចូលទៅថាទៅពោះវាជ្រូករយងទៅយងហ្នឹងឯងអាមន្តតាទៀតតបានណាឆាប់ពេកខ្លែងនេះយល់អត់ចាប់បានអត់អាបានទៅណាមកខាខំអធិប្បាយចឹងមកបានបានមិនតោះទៀតអធិប្បាយពាក្យដសេះពាក្យថាទ្រង់ប្រាថ្នាយកតណ្ហាដែលមានកាមនិងភវៈភពជាទីតាំងទីអាស្រ័យដោយឈ្មោះថាកាមនិងភវៈសេចក្តីថាទ្រង់ប្រាថ្នាយកតណ្ហាដែលមានកាមនិងភពរូបភពអរូបភពនោះដែលជាទីអាស្រ័យគឺជាអារម្មណ៍ដោយឈ្មោះថាកាមនិងភវៈគឺដោយឈ្មោះថាកាមាសវៈភវាសវៈក្នុងពួកអាសវៈហើយឈ្មោះថាកាមោខៈភវោខៈ
ក្នុងពួកអោខៈដោយឈ្មោះថាកាមយោគៈភវៈយោគៈក្នុងពួកយោគៈអធិប្បាយពាក្យថាកាមដែលប្រកាសនៅក្នុងពួកផ្សេងផ្សេងទាំងនេះសំដៅយកតណ្ហាដែលមានកាមគឺកាមាវចរៈធម៌ជាអារម្មណ៍ពាក្យថាភវៈនៅក្នុងពួកផ្សេងផ្សេងទាំងនេះសំដៅយកតណ្ហាដែលមានភវៈគឺរូបវិធានអរូបវិធាននិងខណ្ឌដែលកើតឡើងព្រោះរូបវិធាននិងអរូបវិធាននោះជាអារម្មណ៍ពាក្យនេះនៅកន្លែងណាចាស់បើមើលទៅអធិប្បាយពាក្យដ៏សេះនេះនៅកន្លែងណាកណាធ្លាប់ប្រាំមកពីមុនដំបូងហើយតំពួទីម៉ានតំពួទី4មើលមើលត្រូវអត់តំពួទី4មើលត្រូវអត់ឃើញអត់បੰដាអាសវៈជាដើមទាំងនេះឃើញអត់ចាតំពួទី4បើវិបបើអភិធម្មសង្កហៈលេខគ្នា13ចាអភិធម្មសង្កហៈមានអត់ឃើញអត់ចាហ្នឹងហើយចាម៉ែខ្ញុំអានឲ្យមើលផងតើនៅកន្លែងណាទៅជាជឿតាអានទៅនេះពាក្យអធិប្បាយពាក្យដសេះគឺវាចង់ក្រោយគេមែនអត់ហ្នឹងហើយព្រោះអាដសេះគឺនៅបន្តិចប៉ុណ្្នឹងហើយគាត់ចង់អធិប្បាយកន្លែងនេះអើមើលអានពាក្យក៏សនៈអភិធម្មសង្ខាអានកន្លែងឲ្យអានមិញទំព័រ4ព្រោះគ្នាក្នុងបណ្ដាអាសវៈជាដើមទាំងនេះទ្រង់បំណងយកតណ្ហាដែលមានកាមនិងភវៈភពនោះជាទីតាំងអាស្រ័យដោយឈ្មោះថាកាមនិងភវៈត្រូវអត់ចាត្រូវហើយណាអាទៅទៀតទិដ្ឋិដែលប្រព្រឹត្តទៅដោយអាការៈនោះឯងទ្រង់ត្រាស់ហៅថាសីលពតបរាមាសៈឥទាំងសច្ចាភិនិវេសៈអត្តវាទៈដូច្នេះត្រឡប់ទៅវិញនេះម្ដងទៀតមន់មើលផងអញ្ចឹងស្រីអាមអងឯងមន់ពាក្យថាទ្រង់ប្រាថ្នាយកតណ្ហាដែលមានកាមនិងភពនោះជាទីតាំងអាស្រ័យដោយឈ្មោះថាកាមនិងភវៈសេចក្តីថាទ្រង់ប្រាថ្នាយកតណ្ហាដែលមានកាមនិងភពគឺរូបភពនិងអរូបភពនោះដែលជាទីអាស្រ័យគឺជាអារម្មណ៍ហើយឈ្មោះថាកាមនិងភវៈត្រូវអញ្ចឹងកថានេះពាក្យថាឯបំឡងយកតណ្ហាដែលមានកាមតណ្ហានេះតាមធម្មតាលោភៈវាយកអារម្មណ៍បានប៉ុន្មានចាលោភៈយកអារម្មណ៍បាន80មួយប្រវៀនក្នុងប្រភេទអារម្មណ៍គឺចិត្ត20ឌួងវិសានុត្រាមុតាមហេមែនអត់នៅចិត្ត20ឌួងទទួលអារម្មណ៍បានលោកិយចិត្ត81តែកន្លែងនេះកថាតណ្ហាដែលមានកាមបើមានកាមពុះស្រែងថាតណ្ហានេះមានអារម្មណ៍បានប៉ុន្មានកាមាវចរៈចិត្ត50 4ជេ50 2រូប20បីឬគេហៅថាបរិតាធម្មមីឬមែនអត់នេះនិយាយចេះគេហៅថាបរិតាធម្មមីដល់គេថាជាទីតាំងអាស័យគឺជាអារម្មណ៍ក៏គឺស្រេចថាតណ្ហានេះវាមានកាមឬមានបរិតាធម៌ជាអារម្មណ៍បរិតាធម៌កន្លែងហ្នឹងក៏គឺកាមចិត្ត54ជេ52រូប28តទៀតដល់ឈ្មោះថាគឺដោយឈ្មោះថាកាមាសវៈពវាសវៈក្នុងពួកអាសវៈដោយឈ្មោះថាកាមោខៈពវោខៈក្នុងពួកអោខៈដោយឈ្មោះថាកាមយោគៈពវៈយោគៈក្នុងពួកយោគៈអធិប្បាយឈប់ប្រេសិននេះក៏អធិប្បាយទាំងពីរណាអធិប្បាយកាមផងអធិប្បាយភវៈផងមែនអត់អធិប្បាយកាមនិងភពនេះកាមបានដល់កាមាសវៈនេះនិយាយដល់ពួកនិយាយដល់អាសវៈណាបាទកាមបានដល់កាមាសវៈបើនិយាយដល់អូខៈគឺកាមោខៈបើនិយាយយោគៈដល់គឺកាមយោគៈមែនអត់បើនិយាយដល់ខន្ធៈគឺបើនិយាយដល់ខន្ធៈគឺអភិជាកាយខន្ធៈមែនអត់តែបើភពនេះ
បើនិយាយដល់អាសវៈក៏គឺភវាភវាឬភវាអាភវាសវៈបើនិយាយដល់អោខៈគឺអីភវោខៈបើនិយាយដល់យោខៈគឺអីអានេះក៏ចង់ប្រាប់អញ្ចឹងយល់នៅអាក៏ចង់ប្រាប់អញ្ចឹងណាថាអីភពគឺអីភពនេះយ៉ាងអាសវៈមានប៉ុន្មានសេមើអាសវៈមានបូអត់មានបូមានអីខ្លះអូចាស់ចាំនិយាយយ៉ាងបានឆាន់បាយណាអើហើយអាសវៈគឺយ៉ាងកើតនិយាយដល់កាមមែនអត់កាមហើយនឹងភវៈចុងក្រោយគេនេះពាក្យដ៏សេះដែលគាត់សេះសល់នេះកាមនេះគាត់ថាកាមប្រាប់ហើយនេះគឺកាមៈអារម្មណ៍ព្រោះអញ្ចឹងកាមពុះមកគិតទៅឲ្យសង្គ្រោះថាពាក្យថាកាមនេះនៅក្នុងអាសវៈនេះអាសវៈមានប៉ុន្មាន4បើចូលនៅក្នុងអាសវៈបានអាសវៈមួយណាកាមាសវៈមែនអត់ព្រោះកាមាសវៈគឺអង្គធម៌លោភៈដែលមានអារម្មណ៍កើតជាកាមក៏គឺកាមចិត្ត54ចេ52រូប28អានេះដល់អាសវៈចុះបើនិយាយដល់អោខៈគឺអីកាមោខៈបើនិយាយដល់យោខៈគឺអីកាមយោខៈអើនិយាយបើនិយាយដល់អភិជាគឺអីអាអភិជាកាយខន្ធៈអានិយាយចឹងដល់នេះបើភពអាភពភពនេះប្រាប់ហើយថាភពវាមាន2តែក៏និយាយថាភពរួមៗតោះភពបើនៅក្នុងអាសវៈនេះអាសវៈមានប៉ុន្មាន4មានអត់អាបានអាសវៈមួយណាភវាភវាសវៈបើអូខៈមានមួយណាភវោខៈបើយោខៈមួយណាភវៈយោគៈនេះគាត់ចង់ប្រាប់ថាឯកាមនេះអារម្មណ៍វាគឺអីឯភវៈនេះអារម្មណ៍វាគឺអីក៏គឺកាមាសវៈកាមកាមោខៈកាមយោគៈនេះគឺអារម្មណ៍របស់វាមែនអត់អាបើភវៈឬអង្គធัวវានិយាយទៅអង្គធัวតើបានឬអារម្មណ៍ក៏បានឯភវៈនេះនិយាយដល់បើថាវាមានអារម្មណ៍វាដល់ណាអារម្មណ៍វាគឺនេះឯភវៈសវៈឬអាភវៈសវៈឬកាមោកាគេភវោគៈជាដើមនេះគាត់ចង់ប្រាប់ថាអង្គធัวរបស់ពីរនេះគឺអីចង់ប្រាប់អញ្ចឹងចាប់សក្តិគាត់ផងណាគាត់និយាយមកហ្នឹងដែលពាក្យថាកាមនឹងក្នុងប្រកបនឹងក្នុងធัวផ្សេងៗនេះអាសវៈក៏មានប្រកបក៏មានមានថាកាមាសវៈអាភវោអីកាមយោគៈកាមអូគៈព្រោះនេះគេចង់ប្រាប់ចឹងអាមួនកណ្ដាលអធិប្បាយហើយអធិប្បាយពាក្យថាកាមដែលប្រកបនៅក្នុងពួកផ្សេងផ្សេងទាំងនេះសំដៅយកតណ្ហាដែលមានកាមគឺកាមាវចរធម៌ជាអារម្មណ៍នេះត្រូវទៅបានមែនអត់កាមាវចរធម៌គឺកាមាសាសវៈមែនអត់ជាដើមនេះតោះទៀតតែចេះណាចាបានតែមួយទេណាបានតែអីកាមាសវៈស្អីទៀតបើកាមនេះពាក្យថាកាមនេះពាក្យថាកាមនេះវាប្រកចុះពាក្យថាកាមនេះវាប្រកបនៅក្នុងកាមសវៈមានអត់មានអត់មានពាក្យប្រកបនៅក្នុងអូខៈមានអត់មានគឺកាមោប្រកបនៅក្នុងយោខៈមានអត់មានតែកាមោបាទានមានពាក្យថាកាមអត់កាមមានអត់មានតែសម្ដៅបើអញ្ចឹងសយោគបានអត់
ការមកប្រធានយកបានអត់អាអត់បានទេចាអត់បានព្រោះអីអើយើពេលនេះគេថាកាមកន្លែងនេះសម្រាប់យកតែកាមកវចរៈធោះមែនអត់តែកាមកប្រធានអារម្មណ៍វាដល់ណាលោកគីយ៉ា81មែនអត់ព្រោះអញ្ចឹងពាក្យថាកាមនឹងបានកាមកប្រធានអត់អត់ទេចាវាទលំទលីជាមែនអត់អាក៏ចង់ប្រាប់អញ្ចឹងព្រោះអញ្ចឹងក៏ទៅប្រើនៅក្នុងអាកម្ពីមនេះឬកម្ពីផ្សេងៗក៏ប្រាប់តែប៉ុណ្្នឹងឯងចាក៏អត់ប្រាប់ដល់កាមុបាបាទៀនព្រោះថាកាមុបាទៀនវាមានអារម្មណ៍ដល់លោកីយ៉ា781ក៏អត់និយាយអាយើងគិតពាក្យហ្នឹងផងណាអាតទៀតចាប់ពេលនេះសិនខ្ញុំឈប់បាទពាក្យថាភវៈនៅក្នុងពួកផ្សេងផ្សេងទៅនេះសំដៅយកតណ្ហាដែលមានភវៈគឺរូបឈានអរូបឈាននិងខណ្ឌដែលកើតឡើងព្រោះរូបឈាននិងអរូបឈាននោះជាអារម្មណ៍អាក៏ដូចគ្នាណាចាភវៈសវៈនេះប្រកបនៅក្នុងផ្សេងផ្សេងបានដូចគ្នាបើអញ្ចឹងក៏ទៅប្រាប់ថាអរូបឈានអរូបឈានក៏ជាគូគូសាលមែនអត់អាគូសាលណាហើយបើខណ្ឌដែលកើតអំពីរូបឈាននេះគឺអីរូបឈានអរូបឈានសំដៅយកកម្មាកម្មភវៈមែនអត់ហើយខណ្ឌកើតព្រោះរូបឈានអរូបឈាននេះគឺអីអាឧបបត្តិភវៈឬវិបាកនេះឲ្យសម្គាល់អញ្ចឹងផងចាអាកណាមុនសម្រាប់សិនព្រះសិនណាឲ្យបិសឹងអស់